នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមេពុទ្ធាំតិលោកកាំងញាយៈសាគរៈបារៈគង្ភវាភវេក្រੰធម្មੰគុណញ្ចគុណសាករੰវិសុទ្ធៈករណាញាណੰពុទ្ធាំសម្ពុទ្ធពោជិតੰធម្មំសធម្មសម្ភូតੰវន្ទេសង្ឃាំនិរង្គណੰសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះមេគុណព្រះអនុគុណព្រះប្រធានព្រះអនុប្រធានព្រះធម្មាចារ្យព្រះឧទេសសាចារ្យព្រះចៅអធិការព្រះឧបជាព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលកំពុងតែមានព្រះវត្តមានក្នុងទីនេះក្រោមអធិបតីភាពព្រះឧបជាព្រះអនុគុណមន្ត្រីសង្ឃគ្រប់ព្រះអង្គសូមចម្រើនពរដល់អាជ្ញាធរដែនដីមន្ត្រីគ្រប់ស្រទាប់ជាន់ថ្នាក់និងលោកអាចារ្យលោកយាយលោកតាដូនជីនារីបុរសភ្ញៀវកិត្តិយសគ្រប់មជ្ឈដ្ឋានដែលបានអញ្ជើញមកចូលរួមកម្មវិធីបុណ្យតក្ខិណានុបទានខួបគម្រប់100ថ្ងៃថ្វាយប្រគេនដល់ព្រះឧបជាវិនយថេថាច់រីរដ្ឋាដែលបានទទួលអនិច្ចធម៌ទៅគ្រប់100ថ្ងៃគឺលោកបានចូលទីវង្គតទៅគ្រប់100ថ្ងៃបន្សល់ទុកនៅបងប្អូនកូនចៅសិស្សគុណបានប្រារព្ធនៅកម្មវិធីនេះក្នុងថ្ងៃអង្គារថ្ងៃពុធ11កើត12កើតខ្នើតខែបោះឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃនេះអញ្ចឹងណាហើយមានការចូលរួមអំពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលជាកូនចៅសិស្សគុណនៅក្នុងវត្តបទុមក្រពុំរតកេសរបុប្ផាចម្ប៉ាមាសសំណឹងធំខ្ញុំប្រកាសណាបាននមស្ការថ្វាយបង្គំខាងដើមបំបាញ់មិញនេះសូមឲ្យកើតកើនចម្រើនពរជ័យថ្វាយប្រគេនព្រះឧបជាព្រះអនុគុណព្រះអនុគុណរងព្រះប្រធានព្រះអនុប្រធានព្រះមន្ត្រីសង្ឃបច្ចៅអធិការប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសាងភ្នួសបួសឲ្យបានសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានពៀតបៀតបៀនរៀនសិក្សាបកែចេះបកែចាំចំណាំឆាប់បានគង់នៅជាសុខរហូតចាស់ព្រឹត្តចាស់ព្រេងកុំងាយអង្គណាសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នាហើយចម្រើនពរដល់ញោមញាតិទាំងអស់ឲ្យបានជនមាទីខាយុវែងយឺនយូរលើសពី100ព្រះវស្សាប៉ុន្តែវែងហើយកាលណាក៏កុំឲ្យឈឺវង្វេងវង្វាន់ភ័ន្តច្រឡំដល់ថ្នាក់ស្ទាបច្បាច់អីអីដែរឲ្យអាយុវែងហើយមានសតិស្មារតីឃុំក្រងថែរក្សាការពារខ្លួនបានជំងឺមានទាំងប្រមាណអលៈអលាស់ចោលលុយអស់ផ្ញើតាមអាចារ្យយកទៅទីប្រឆាបូជាយ៉ាញ់ឲ្យខ្ទេចទៅកុំទុកទុកឲ្យញោមញាតិរស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៅទៀតណាញោមណាថ្ងៃនេះបានជួបគ្នាទាំងរស់ឃើញរស់រវើកហើយក៏សូមឱកាសអំពីព្រះឧបជាព្រះអនុគុណព្រះមន្ត្រីសង្ឃបច្ចៅអធិការគ្រប់ព្រះអង្គប្រគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអាជ្ញាធរលោកយាយលោកតាអាចារ្យដូនជីនារីបុរសទាំងអស់សូមឱកាសលើកឡើងជាធម្មីកថាខ្លះខ្លះសំណេះសំណាលជាមួយប្រគុណម្ចាស់និងញោមញាតិទេ មិនជាការទេសនាអីទេព្រោះយើងយូរយូរជួបគ្នាម្ដងហើយក៏ចូលរួមកម្មវិធីបុណ្យជាមួយញោមសំណេះសំណាលសួរសុខទុក្ខនិទានរឿងរ៉ាវបន្តិចតួចដើម្បីជាការបដោះបដូរនៅបរិយាកាសឲ្យវាបានប្លែកគ្នាជាការសួរសុខទុក្ខផងជូនបុណ្យកុសលគ្នាផងណាញោមណាហើយលើសលួសខ្វះខាតត្រង់ណាមេត្តាប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិអនុគ្រោះពរសូមប្រគេនពរសូមចម្រើនពរនៅក្នុងពុទ្ធសាសនាអ្នកដែលគោរពអ្នកដែលជឿសិក្សាពុទ្ធសាសនាតែងទទួលបានផលប្រយោជន៍ផលប្រយោជន៍សំខាន់ជាងគេគឺធ្វើមនុស្សពីអាក្រក់ឲ្យក្លាយជាមនុស្សល្អពីមនុស្សវាចឲ្យក្លាយជាមនុស្សត្រង់ពីមនុស្សល្ងងឲ្យក្លាយជាមនុស្សចេះជាមនុស្សប្រព្រឹត្តអំពើបាបក្លាយមកធ្វើអំពើបុណ្យជាពិសេសនឹងធ្វើមនុស្សដែលមិនដឹងគុណនឹងឲ្យក្លាយទៅជាមនុស្សដឹងគុណហើយលើសពីនេះទៅទៀតនឹងបំបត្តិបងនៅអវិជ្ជាឲ្យក្លាយជាមនុស្សមានវិជ្ជាអញ្ចឹងក្នុងការគោរពរាប់អានជឿពុទ្ធសាសនាគឺទទួលបានផលអញ្ចឹងដឹកនាំមនុស្សឲ្យធ្វើល្អដឹកនាំមនុស្សឲ្យចេះដឹងគុណឲ្យមានចំណេះហើយកុំឲ្យប្រព្រឹត្តអំពើខុសឆ្គំឆ្គងចំពោះការដឹងគុណនេះជារឿងសំខាន់បំផុតដែលក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាភូមិរបស់សពបុរសមានពីរហើយភូមិរបស់សពបុរសនេះនៃខ្លះលោកថាជាបុគ្គលរកបានដោយកម្រផងដែរតាក់ទងគ្នាបុគ្គលរកបានដោយកម្រក្នុងលោកនឹងគឺមានពីរដែរមួយហៅថាបុព្វការីយបុគ្គលអ្នកដែលបានធ្វើឧបការៈមុនពីរអ្នកដឹងហើយធ្វើតបវិញមានន័យថាដឹងគុណហើយបំពេញកតបកិច្ចសងគុណនោះវិញអាម៉េចបានជាលោកថាក្រមកពីវាមិនសូវមានដូចវាច្រើនទៅទទួលបានផលបានចំណេះបានចំណេញឬក៏សិក្សារៀនសូត្រចេះដឹងទៅផ្លិចជាតិផ្លិចកំណើតផ្លិចគុណគ្រូផ្លិចអ្នកជួយឧបត្ថម្ភអញ្ចឹងទៅម៉ែឪខំចាំទៅហើយក៏អត់ដឹងគុណម៉ែឪមិនបានចិញ្ចឹមវិញគ្រូបានបង្ហាត់បង្រៀនហើយមិនដឹងគុណគ្រូវិញអញ្ចោះចំពោះអ្នកដឹងអ្នកដឹងនឹងគ្នាចឹងហើយបានជាអ្នកដឹងមានតិចគ្នាបានជាលោកថាជាបុគ្គលរកបានដោយកម្រឥឡូវបើយើងគិតមើលថាចោះដឹងគុណនឹងដឹងគុណណាខ្លះក្នុងសាសនានេះលោកលើករឿងមនុស្សដែលត្រូវដឹងគុណហើយកុំបៀតបៀននឹងមានច្រើនបើពឹសស្ដាមានដល់តែ10ឯណោះដឹងគុណមេដាមិនបៀតបៀនមេដាមិនបៀតបៀនបិតាមិនបៀតបៀនគ្រូមិនបៀតបៀនថ្នាក់ដឹកនាំព្រះរាជាមិនបៀតបៀនសប្បុរសជនដែលគេអ្នកធ្លាប់ចិញ្ចឹមយើងមិនបៀតបៀនទាយកទាយិកាមិនបៀតបៀនដល់ទាំងធម្មកថាធម៌ទេសនាមិនបៀតបៀនដល់ទាំងគ្រូដែលបង្ហាត់បង្រៀនអីទាំងអស់អញ្ចឹងបានងាយយល់មែនទែនលោករួមមនុស្សសំខាន់4ក្រុមមួយគឺហៅថាមេដាបៃតាកុំបៀតបៀនហើយត្រូវដឹងគុណ2គឺក្រុមឧបជាយាចាគឺគ្រូទី3គឺថ្នាក់ដឹកនាំដែលជាមេអាជ្ញាធរប្រធានស្រុកខេត្តអីចឹងទៅយើងរស់រៀនមានជីវិតជាមួយនរណាក៏ដឹងគុណនៅនោះហើយចំណែកខាងទី4គឺដឹងគុណចំពោះពុទ្ធដែលព្រះអង្គខំតស៊ូដើម្បីត្រាស់ដឹងហើយបំភ្លឺធម៌នោះដល់មនុស្សនេះគឺដឹងគុណ4ប្រភេទនេះបានវាមានគូគ្នាមេដាបៃតាគូជាមួយនឹងកូនកូនណាដឹងគុណមេដាបៃតាជាកូនកតញ្ញូឯគ្រូឧបជាយាចាជាគូជាមួយនឹងសិស្សសិស្សគុណឯចំណែកខាងថ្នាក់ដឹកនាំជាគូជាមួយប្រជាជនឯចំណែកពុទ្ធគូជាមួយនឹងបរិស័ទអញ្ចឹងការដឹងគុណដល់បុគ្គល4ពួកនេះ បើសិនជាយើងមិនដឹងគុណទេវាអត់ចម្រើនដល់អត់ចម្រើនវាវិនាសខ្លួនឯងដូចមានមិត្តវិន្តុកកុមារដែលមិនដឹងគុណឪពុកមិនដឹងគុណម្ដាយទីបំផុតវាមានចម្រើនអីវាវិនាសស្លាប់តៃហោងអញ្ចឹងទៅហើយអ្នកដែលធ្វើបាបម៉ែឪរត់ចេញទៅដូចជាប៉ះសៈកុមារអីវាមានចម្រើនអីធ្វើឲ្យម៉ែឪស្លាប់យ៉ាងវេទនាខ្លួនឯងក៏វាកើតទុក្ខលំបាកអញ្ចឹងទៅហក់ដូចជាកូន4អ្នកដែលធ្វើឲ្យឪពុកខ្លួនឯងធ្លាក់ខ្លួនទៅអ្នកដើរសុំទានគេមិនចាំឪពុកកូនទាំងនោះក៏វាអត់មានចម្រើនអីដែរបានកូនមករងទុក្ខរងលំបាកបានលោកបញ្ជាក់ថាបើអ្នកណាដឹងគុណឪពុកម្ដាយទំនុកបំរុងគ្រួសារនោះនឹងមានសុភមង្គលដែលលោកសម្ដែងនៅក្នុងមង្គលដ្ឋទីបនីមង្គលទី14ថាមេត្តាបេតុឧបដ្ឋានំអេតាមង្គលមុត្តមង្គអ្នកណាទំនុកបំរុងផ្ចង់ផ្ដើមដឹងគុណមេត្តាបិតាគ្រួសារនោះនឹងមានសុភមង្គលរស់នៅប្រកបដោយសេចក្តីសុខចម្រើនប៉ុន្តែបើមិនដឹងគុណមេត្តាបិតាទេនោះនៅក្នុងបរាភវៈសូត្រអត្រង់គាថាទី4លោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសហិនហោចអស់ទ្រព្យសម្បត្តិកិត្តិយសកេរ្តិ៍ឈ្មោះនេះលើកឡើងជាអាតហើយមនុស្សនោះពេលមានកូនទៅកូនក៏មិនដឹងគុណវិញពេលមានកូនប្រសាទៅកូនប្រសាក៏ធ្វើបាបពេលមានចៅប្រសាទៅក៏ធ្វើបាបព្រោះតែយើងមិនដឹងគុណមេត្តាបិតាដូច្នោះដែរចុះនេះមេត្តាបិតាឲ្យចុះខាងគ្រូទៅវិញជាការពិតណាស់គ្រូឧបជាយាចាគឺជាមេត្តាទី2របស់យើងជាឪពុកម្ដាយទី2របស់យើងក្នុងន័យខ្លះលោកសម្ដែងថាជាអ្នកនាំផ្លូវជាមិត្តឬក៏ជាអ្នកជួយតម្រែតម្រង់ទិសប៉ុន្តែន័យត្រឹមតែថាជាម្ដាយឪពុកទី2នឹងគឺគ្រប់គ្រាន់ហើយម្ដាយឪពុកបានបង្កើតកូនឡើងហើយប៉ុន្តែដូចប្រៀបដូចបានប្រសូតចេញជាពងសុទ្ធមួយដែលមិនទាន់ញាស់រីឯគ្រូនឹងអ្នកបំបែកពងសុទ្ធនឹងឲ្យចេញជារូបរាងញាស់ឡើងមានន័យថាម្ដាយឪពុកបង្កើតបានរូបរាងកូនមកហើយប៉ុន្តែកូននឹងអនាគតទៅក្លាយទៅជាអ្នកធំក្លាយទៅជាអ្នកមានក្លាយទៅជាសេដ្ឋីក្លាយទៅជាអ្នកប្រាជ្ញដោយសារណានាគឺដោយសារគ្រូឧបជាយាចាអ្នកជួយបន្តទៅទៀតពេលតទៅមុខម៉ែឪគ្រាន់តែជាអ្នកជួយបដែបដៅនិងឧបត្ថម្ភលុយកាក់សិក្សារៀនសូត្រប៉ុន្តែគ្រូបានបំពាក់នៅចំណេះដឹងបានបញ្ចូលនៅចំណេះដឹងរហូតដល់មនុស្សនឹងក្លាយទៅជាអ្នកមានក្លាយទៅជាអ្នកធំក្លាយទៅជាអ្នកប្រាជ្ញឃើញទេដោយសារណានាគឺដោយសារគ្រូឧបជាយាចារបស់យើងហើយបើសិនជាភ្លេចគុណគ្រូឧបជាយាចានោះកុំថាឋានៈមានកម្រិតណាក៏ដោយវានឹងធ្លាក់ទៅក្រលហេមលហាមទៅវិញហើយចេះដឹងប៉ុណ្ណាក៏ដោយវានឹងអាប់កិត្តិយសកេរ្តិ៍ឈ្មោះទៅវិញហើយនឹងអាចរងទទួលទោសកម្មពៀទៅនរកប្រែតទៀតផងដូច្នេះហើយក្នុងកពីខ្លះថាបើកូនសិស្សណាមិនដឹងគុណគ្រូតទៅមុខរៀនអីលែងចេះហ្មងរៀនលែងប្រកែអត់ប្រកែទេលែងចេះលែងចាំហើយព្រោះតែរមិលគុណគ្រូមិនដឹងគុណគ្រូមនុស្សដែលជាគ្រូសំបីបង្រៀនយើងតែមួយម៉ាត់ពីរម៉ាត់ត្រូវតែរក្សាជានិច្ចគោរពគុណនឹងជានិច្ចដរាបដល់អស់ជីវិតក្នុងសាសនាខ្លះគេថាម្ដាយឪពុកហើយនឹងគ្រូលងទឹកគេឲ្យស្រង់ណានាមុនគេថាឲ្យស្រង់គ្រូមុនទៀតផងណោះពីព្រោះគ្រូនឹងអាចជួយប្រោសទាំងម្ដាយឪពុកជួយទាំងយើងបានប៉ុន្តែបើស្រង់ម្ដាយមកគ្រូស្លាប់ជើងកាលម្ដាយពុកក៏ល្ងងយើងក៏ល្ងងដែរបើអញ្ចឹងគេឲ្យស្រង់គ្រូទៀតផងណោះអញ្ចឹងគេលើកតម្កើងដល់ម្លឹងអញ្ចឹងបានជាវាមានរឿងជាច្រើនក្នុងអក្សរសាស្ត្រនៅក្នុងអក្សរសិល្ប៍អីក្នុងល្ខោនអីសិស្សទៅរៀនគ្រូទៅចេះចំណេះដឹងទៅហើយក៏ស្រាប់តែចំណែនថាគ្រូនឹងស្រឡាញ់សិស្សខាងនោះលំអៀងអញ្ចឹងទៅក៏សម្លាប់គ្រូខ្លួនឯងទីបំផុតមនុស្សនោះគ្មានបានរីកចម្រើនអីទេអស់កិត្តិយសអស់កេរ្តិ៍ឈ្មោះឲ្យធ្លាក់នរកប្រែតទៀតណជាច្រើនរឿងណាស់នៅក្នុងកពីយើងបាននិទានពីអ្នករៀនចេះធ្វើផ្លែស្វាយមានគ្រូមួយនឹងចេះធ្វើស្វាយឲ្យចេញផ្លែគ្រប់រដូវហើយមានកូនសិស្សមួយនឹងទៅសុំរៀនលោកគ្រូនឹងមើលចរិតទៅសិស្សនេះបរៀនមិនកើតចរិតអត់ល្អសោះម្ល៉េះហើយមិនបង្រៀនទេគ្រូនឹងក៏ទៅអង្វរដល់ឪពុកម្ដាយឲ្យជួយឲ្យបង្រៀនខ្ញុំផង ឪពុកម្ដាយក៏និយាយកូនអើយជួយបង្រៀនគេផងទៅចេះតែនិយាយចុះនិយាយឡើងក៏បង្រៀនឲ្យចេះធ្វើស្វាយនឹងចេញផ្លែអាដូវណាក៏ផ្លែដែរដល់តែបានចេះអញ្ចឹងហើយចេញពីគ្រូនឹងទៅបង្កើតចំការស្វាយដាំបានផ្លែលក់ចំណេញខ្លាយជាមហាសិទ្ធិជាអ្នកមានប៉ុន្តែដល់គេសួរថាណែឯងចេះធ្វើស្វាយនឹងចេះពីគ្រូនងមកហ៎អេមែនទេខ្ញុំមិនទៅរៀនពីគ្រូនងទេខ្ញុំមិនចេះពីគ្រូនងទេខ្ញុំចេះពីនោះមកខ្ញុំចេះខ្លួនឯងអីចឹងទៅចេះតែល្មិលគុណគ្រូយូរយូរអាស្វាយនោះវាងាប់អស់លែងផ្លែលែងអីទៅធ្លាក់ខ្លួនលហេមលហាមក្រលហាមទៅវិញទៅដោយសារអីនឹងហើយល្មិលគុណគ្រូឃើញទេជាក់ស្ដែងចុងនៅក្នុងពពោធិសត្វយើងពីជាតិមុនដេញជាបៃក្នុងបល័យថាដេញពិនប៉ុន្តែបើយើងមើលភានភាកនឹងយើងនិយាយឧទាហរណ៍ថាជាបៃទៅចោះដេញជាបៃដើម្បីយកលុយមកចិញ្ចឹមឪពុកម្ដាយចាស់ហើយក៏បានធ្វើការនៅក្នុងវាំងទៀតដេញឲ្យស្ដាច់ស្ដាប់ដូច្នេះទៅមានបរិសម្នាក់មាននិស័យនឹងជាបៃដែរចង់ទៅសុំពពោធិសត្វនឹងដើម្បីរៀនអាដល់ទៅពពោធិសត្វលោកមើលទៅមិនគួរបរៀនណាគុតលាចាអាកូនសិស្សនោះឈ្មោះមុសិលដល់ទៅពេលចឹងទៅថាមិនចង់បង្រៀននេះមនុស្សនឹងមើលទៅបង្រៀនទៅវាដូចជាអត់មានដឹងគុណអីទេមើលទៅចរិតហើយកូនសិស្សនឹងតាំងឆ្លាតទៀតទៅសុំម្ដាយឪពុកសុំជួយប្រាប់គាត់ឲ្យបង្រៀនខ្ញុំផងមកបង្រើបាយទឹកព្រឹកល្ងាចអីចឹងទៅយកចិត្តរហូតដល់ម្ដាយឪពុកនឹងទុនកូនអើយគេល្អណាស់ម្ដាយឪពុកងឹតភ្នែកបានគេនឹងមកជួយបាយទឹកឪពុកម្ដាយរាល់ថ្ងៃកូនឯងបង្រៀនគេផងទៅដល់ម្ដាយឪពុកបង្រៀនចេះទៅគ្រូនឹងបង្រៀនសិស្សចេះហើយរកការងារឲ្យកូនសិស្សធ្វើទៀតបានចេះហើយទៅតាក់ទងពរាជាសុំឲ្យកូនសិស្សមួយនឹងមកដេញក្នុងវាំងផងឲ្យគ្នាបានលុយកាក់បានទៅធ្វើការនៅក្នុងវាំងទៀតដល់តែបានសុំលុយរៀងច្រើនទៅថ្ងៃមួយបែបចង់មើលងាយគ្រូទៅទាពរាជាថាចង់សុំប្រាក់ខែស្មើគ្រូដែរព្រោះចំណេះចេះប្រហែលលគ្នាទេមិនក៏ឲ្យគ្រូច្រើនជាងព្រះជាថាមិនមែនទេសិស្សវាធម្មតាចេះតែជាងគ្រូគ្រូចេះច្រើនជាងអេចេះប្រហែលលគ្នាតាគ្រូប្រហែលខ្ញុំក៏ចេះប៉ុណ្ណឹងដែរទេណាឯងនិយាយអញ្ចឹងដូចជាមើលងាយគ្រូពេកបើសិនជាណាឯងហ៊ានមើលងាយគ្រូអញ្ចឹងឥឡូវយើងចង់សាកប្រឡងគ្នាមើលបើណាឯងពិតជាចេះស្មើគ្រូមែនរួចខ្លួនប៉ុន្តែបើណាឯងចេះមិនស្មើគ្រូទេណាឯងនឹងមានរឿងអញ្ចឹងក៏ដាក់ប្រឡងប្រកាសប្រជាជនហ្មងធ្វើបោះស្បុកនៅក្រៅរាជវាំងប្រឡង7ថ្ងៃទៀតត្រូវប្រឡងដេញជាបៃហើយនឹងច្រៀងអ្នកណាចាញ់សម្រាប់ចោលនរណាឈ្នះរួចខ្លួនលោកគ្រូបរៀនសិស្សអស់ក្បាច់អលីងហើយលោកគ្រូចាស់បាក់ថ្មិញនឹកបារម្ភអញមុខតែស្លាប់ទៅមកអញគិតទៅគិតថាអាក្មេងហ្នឹងបរៀនវាអត់កើតទេទីបំផុតវាសម្លាប់អញមែនឥឡូវអញទៅច្រៀងឯងឈ្នះវាបើអញបាក់ថ្មិញហើយហើយម្យ៉ាងទៀតឯងវាចាស់អាខ្សែដេញជាបៃដៃនឹងញ័រទៅទ្រើកហើយទៅបរៀនវាកុំណែទៅច្រៀងប្រឡងវាកុំឈ្នះវាដែរមើលទៅអញមុខតែស្លាប់ហើយកុំឲ្យខ្មាស់គេគេវាយលើអាដេញបោះស្បុកហ្នឹងទៅចងកសម្លាប់ខ្លួននេះហើយហ្មងណាទៅឡើងចងកនឹកឃើញយីរាល់ថ្ងៃហ្នឹងរស់ស៊ីចិញ្ចឹមម្ដាយឪពុកចាស់ហើយបើអញចងកស្លាប់ទៅបានអាណាចិញ្ចឹមគាត់បើគាត់ងឹតភ្នែកផងហេអត់កើតទេចុះទៅវិញទៅរកចិញ្ចឹមម៉ែមកដល់ផ្ទះដេកវាមិនលក់វាមិនគួរសោះឯងខំបង្រៀនវារកការងារវាឲ្យបានធ្វើទីបំផុតវាសម្លាប់ឯងណាហើយកុំឲ្យខ្មាស់គេទៅចងកសម្លាប់ខ្លួនហ្មងទៅមួយសាទៀតណាទៅដល់នឹកថាឪពុកម្ដាយអញចាស់ហើយងឹតភ្នែកទៀតបើអញស្លាប់ទៅបានអាណាចិញ្ចឹមគាត់ទេអត់កើតទេត្រឡប់មកវិញគ្រាន់តែទៅឲ្យមកទៅឲ្យមក7ដងណាញោមក្តៅឆេវដល់ប្រអិនហ្មងប្រអិននៅអត់បានទេចុះមកតែហ្មងជំរាបសួរលោកគ្រូខ្ញុំនឹងពីជាតិមុនកូនសិស្សលោកគ្រូដែរខ្ញុំដឹងរឿងលោកគ្រូអស់ហើយកូនសិស្សមួយនឹងវាអកតញ្ញូលោកគ្រូកំភៃលោកគ្រូទៅប្រឡងជាបៃគេទៅខ្ញុំនឹងកាន់ពិនមួយហោះទៅចំកាំងពីមុខលោកគ្រូគេអត់ឃើញខ្ញុំទេលោកគ្រូឃើញខ្ញុំហើយខ្ញុំធ្វើម៉េចលោកគ្រូចាំធ្វើតាមខ្ញុំទៅលោកគ្រូនឹងឈ្នះឮតែប៉ុណ្ណឹងអអេមានកូនសិស្សមួយកតញ្ញូចឹងដែរដល់ទៅពេលថ្ងៃប្រឡងហ្នឹងច្រៀងដបងដាក់ទៅស្មើគ្នាត្រឹលអាយ៉ាគ្រូហើយសិស្សនេះទឹកដៃចង់ប្រហែលគ្នាមែនមហាជនមិនទាន់ឲ្យពិន្ទុខាងណាទេដូចខ្លាំងដូចគ្នាអ្វីដូចខ្លាំងដូចគ្នាស្រាប់តែមកសន្ធុប្រអិនហោះមកចំកាំងពីមុខកាន់ពិនមួយដេញពីមុខដែរសំឡេងបោះលោកគ្រូហ្នឹងលាយជាមួយសំឡេងពិនប្រអិនវាព្រោះហើយអ្នកមើលទាំងអត់ឃើញប្រអិនទេ ដល់ដេញទៅព្រោះឡើងព្រោះឡើងប្រអិនផ្ដាច់ខ្សែមួយប៉ាត់លោកគ្រូឃើញអញ្ចឹងផ្ដាច់ខ្សែមួយប៉ាត់ដែរកាន់តែព្រោះឡើងជាងមុនមកក្រើតទៅទៀតមកសន្ធុប្រអិនផ្ដាច់មួយទៀតប៉ាត់លោកគ្រូផ្ដាច់មួយទៀតប៉ាត់កាន់តែព្រោះទៅទៀតគិតទៅខ្សែទាំងអស់5ផ្ដាច់តល្អនៅអាខ្សែមួយសំឡេងពិនប្រអិននិងសំឡេងពិនគ្រូនឹងលាយបញ្ចូលគ្នាព្រោះហូយព្រោះលុបសំឡេងកូនសិស្សខាងនោះបាត់កូនសិស្សមើលថាលោកគ្រូអញផ្ដាច់ខ្សែអស់អង្កាលគាត់បរៀនគាត់អត់មានបរៀនអាផ្ដាច់ខ្សែនឹងសោះឥឡូវអញផ្ដាច់តាមសិនផ្ដាច់មួយប៉ាត់ដេញទៅអន់ជាងមុនបន្តិចផ្ដាច់មួយទៀតប៉ាត់ដេញទៅវាកាន់តែយ៉ាប់ជាងមុនលែងចេញបត់បាត់ហ่ะផ្ដាច់មួយទៀតប៉ាត់ដេញទៅត្រាត់ត្រាត់ត្រាត់ផ្ដាច់មួយប៉ាត់ដេញទៅត្រតត្រតត្រតលែងព្រោះយូរយូរទៅផ្ដាច់អស់នៅតែខ្សែមួយលែងមានបែបលែងមានបត់អ្នកស្រុកចាប់ជើងទាញហ្មងអូវាមិនខ្មេះទេអាគ្រូល្មិលគុណសិស្សនោះវាគ្មានតែឈ្នះទេម្នាក់ម្ដាយម្នាក់មួយជើងម្នាក់ម្ដាយម្នាក់មួយជើងទីបំផុតស្លាប់យ៉ាងវេទនាទៅឡើងខ្ទេចឆ្អឹងអស់ទៅណាញោមណាចឹងបានថាអ្នកល្មិលគុណគ្រូចង់ញោមមើលឃើញដែរវាអត់រីកចម្រើនទេនេះក្នុងលោកីដល់ទៅខាងមុខទៅវាអាចទៅនរកទៅប្រែតហើយពេលកើតមកវិញរៀនអីលែងចេះហើយល្មិលគុណគ្រូហើយចុះអ្នកណាទៅដែលហៅថាគ្រូនោះគ្រូសំបីបង្រៀនយើងមួយម៉ាត់ជាគ្រូមួយជីវិតពេលដែលប្រសង់លោកឲ្យសិលចប់លោកថាសេលេនសុកតੰយន្តិសេលេនភោគសម្បទាសេលេនពុតੰយន្តិតាស្មាសីលੰវិសោធយេអ្នកទាំងឡាយអើយសិលនេះនាំឲ្យកើតក្នុងឋានសួគ៌សិលនេះនាំឲ្យមានទ្រព្យសម្បត្តិហើយសិលនេះបាននៅទីរំលត់ទុកគឺព្រះនិព្វានបើដូច្នេះហើយអ្នកទាំងឡាយចូលរក្សាសិលនេះឲ្យស្អាតបរិសុទ្ធកុំឲ្យសៅមងឡើយបង្រៀនយើងតែមកប៉ុណ្ណឹងឈ្មោះថាគ្រូយើងបាត់ទៅហើយណាញោមណាតែមួយម៉ាត់ហ្នឹងគ្រូមួយជីវិតហើយបើខ្លាយជាគ្រូចឹងហើយត្រូវតែនឹកឃើញគុណគាត់នឹកឃើញគុណលោកគ្រូនេះបើយើងចែកមែនតែនទៅអ្នកបំពោះយើងឲ្យកើតជាសាមណេរគេហៅថាបព្វាចាបាលីថាអាចារ្យប្រែមកខ្មែរថាគ្រូបព្វាចាដល់តអ្នកសូត្រឲ្យយើងឡើងជាភិក្ខុហៅថាអនុសាវនាចារហារួចដល់តអ្នកជាឧបជាគេហៅថាឧបជាចាអ្នកដែលបង្រៀនធម៌គេឲ្យឈ្មោះហៅថាធម្មាចាអ្នកបង្រៀនចំណេះដឹងទូទៅគេហៅថាឧទេសសាចាឥឡូវក្នុងទីនេះព្រះឧបជាដែលលោកចំណាយពេលវេលាពេញមួយជីវិតរបស់លោកទៅដើរសិក្សារៀនសូត្របានចំណេះចេះដឹងយកមកជួយដល់សង្គមមកជួយដល់ប្រជាជននៅក្នុងស្រុកភូមិយើងដើម្បីឲ្យយើងមានចំណេះដើម្បីប្រព្រឹត្តល្អទាំងអស់គ្នានាំសុខសន្តិភាពយើងឃើញទេលោកខំលះបង់ដើម្បីយើងលោកជាគ្រូយើងឲ្យយើងមានចំណេះចេះដឹងឲ្យយើងយល់ធម៌អាឲ្យចេះបប្រតិបត្តិសាសនាបាទដូច្នេះព្រះគ្រូឧបជាមានន័យថាជាអ្នកគយគុណសម្លឹងទោសខុសឆ្គងរបស់យើងហើយកែតម្រូវឲ្យយើងធ្វើល្អអ្នកណានៅពង្រើឧបជាគេហៅថាសន្ធិវិហារិកអ្នកណានៅជាមួយកូននៅជាមួយលោកគ្រូអាចារ្យអ្នកបង្រៀនគេហៅថាអន្តេវាសិកដូច្នេះទាំងអស់នឹងហើយហៅថាគ្រូនៅជនជាតិយើងច្រើនតែនិយាយលើសពីនឹងទៀតឲ្យតែអ្នកមានចំណេះឬក៏អ្នកជួយមនុស្សយើងហៅថាគ្រូទាំងអស់អ្នកមានចំណេះដូចជាលោកគ្រូភ្លេងលោកគ្រូស្ដោះលោកគ្រូផ្លុំលោកគ្រូពេទ្យលោកគ្រូអីទៅលោកគ្រូបង្រៀនហើយឲ្យតែអ្នកជួយមនុស្សជួយស្ដោះជួយផ្លុំជួយមើលជំងឺជួយដាក់ថ្នាំអូលោកគ្រូពេទ្យអូលោកគ្រូស្ដោះលោកគ្រូទាយលោកគ្រូផ្លុំលោកគ្រូភ្លេងញមើលឃើញដែរឲ្យតែអ្នកមានចំណេះចេះដឹងហើយនឹងអ្នកជួយមនុស្សយើងឲ្យតម្លៃថាជាគ្រូទាំងអស់ដោយហើយទៅប្រសង់ទាំងអស់អង្គទៅសឹកទៅគេច្រើនតែហៅលោកគ្រូឬក៏នៅបួសស្រុកខ្លះគេហៅលោកគ្រូលោកគ្រូចឹងដែរអញ្ចឹងមិនថាតែឧបជាទេឲ្យតែអ្នកបង្ហាត់បង្រៀនយើងក៏ជាគ្រូដែរហើយអាម៉េចបានជាគេហៅថាគ្រូបានតើលោកមានគុណធម៌យ៉ាងណាខ្លះមនុស្សដែលហៅថាគ្រូឬឧបជាបាននោះលោកមានគុណធម៌នឹង7យ៉ាងមួយហៅថាបិយោជាទីស្រឡាញ់របស់យើងយើងស្រឡាញ់តកូនខ្លួនយើងទេសបោធ្លាក់ផុតមាត់ហើយទៅនៅទៅលើកថើបទៅកោបបើកូនគេមិនសូវស្រឡាញ់ទេកូនខ្លួនឯងអាក្រក់ប៉ុណ្ណាក៏ស្រឡាញ់ដែរប៉ុន្តែលោកគ្រូនេះកូនពីណាដល់យកមកទទួលទាំងអស់អាស្មាទោសអាខ្វិនអាខ្វងអាកញ្ចក់កចាតអាម៉េចអាគេបដៅមិនបានអាមិនសូវគ្រប់ទឹកឬក៏អាលឹះទឹកអាម៉េចក៏ដោយអានៅពិបាកអាម៉េចយកមកអាណាសัตว์អីដែរអាណាចង្រៃអាណាចង្រុកអីយកមកអស់មកលោកគ្រូទទួលទាំងអស់អញ្ចឹងលោកស្រឡាញ់មនុស្សគឺថាមិនប្រកាន់ពូជឯងពូជគេឲ្យស្រឡាញ់មែន ហានេះគេហៅថាបិយោមួយទៀតគរុលោកមានចិត្តធ្ងន់ចេះអត់ធ្មត់អញោមមកកូនមួយកូនពីរញោមខ្លះល្អូខឹងកូននឹងយំទឹកភ្នែកប្រព្រឹត្តខឹងកូននឹងណាស់មួយថ្ងៃមួយថ្ងៃវាធ្វើបាបឯងយំទឹកភ្នែកប្របាក់កូនមួយពីរប្របាក់ចិញ្ចឹមប្របាក់និយាយឲ្យចុះតម្រាំលោកគ្រូកូនមួយសបុកពីរសបុកសិតតែមិនដឹងម៉ែឪនៅឯណានោះឲ្យតែម៉ែឪបកើតសាច់បកើតវាងាយស្ដាប់ផងឲ្យតម្រាំឯងវាមិនមែនសាច់បកើតផងប្របាក់យ៉ាងណាលោកប្របាក់ណាស់ណាញោមណាហើយទៅដើរបិណ្ឌទៅដើរអីបានចង្ហាន់បានអីយកមកចែករំលែកខំបង្រៀនខ្លួនឯងក្អកខេះខេះឈឺព្រឹកល្ងាចព្រឹកល្ងាចអត់គិតសម្រាកទេគិតតែចង់ជួយឲ្យគេចេះឲ្យគេដឹងគិតទៅលោកពិតជាមានចិត្តធ្ងន់អត់ធ្មត់គ្រប់បែបយ៉ាងណាញោមគួរជាទីគោរពណាអញ្ចឹងលោកគរុនឹងគួរជាទីគោរពនិងលោកមានចិត្តធ្ងន់ហើយមួយទៀតភវនយោគួរឲ្យសរសើរសរសើរត្រង់ថាលោកមានមេត្តាលោកមានព្រំវិហារលោកមាននិយុធម៌លោកមានធម៌នៅក្នុងខ្លួនជាពិសេសមិនមែនកូនខ្លួនឯងមិនមែនញាតិខ្លួនឯងទេប៉ុន្តែលោកចេះបែងចែករំលែកស្បង់ស្បៃត្រៃចពរសពុតខោអាវបាយទឹកនំចំណីរបស់របរបានមកមិនមែនវិចខ្ចប់មកហូបមកឆាន់តែឯងទេណាលោកយកមកចែកដល់កូនគេពេលយប់ពេលព្រលប់ជួយថែអាសាជួយការពារជួយបង្ហាត់បង្រៀនរួចរៀនគេឲ្យគេចេះដឹងទៅទោះបីគេដឹងគុណដោយមិនដឹងក៏ដោយក៏នៅតែលោកសុខចិត្តជួយសពបែបយ៉ាងមិនប្រកែប្រកាន់មិនលំអៀងណាញោមណាឃើញទេអញ្ចឹងបានថាភាវនយោលោកពិតជាមនុស្សដែលគួរឲ្យយើងសរសើរពិតប្រាកដមែនមិនមែនម្ដាយឪពុកយើងផងលោកធ្វើម្ដាយឪពុកយើងកើតហើយមួយទៀតលោកថាភាវនយោជាបុគ្គលមួយដែលលោកមានលក្ខណៈពិសេសគឺលោកចូលចិត្តដឹកនាំយើងឲ្យធ្វើផ្លូវល្អមិនដឹកនាំទៅផ្លូវអាក្រក់ទេហើយវត្តាលោកចូលចិត្តពោលពាក្យដាស់តឿនព្រានបដៅដល់សិស្សទោះបីខ្លួនឯងនិយាយមិនចង់ចេញក៏ដោយឃើញសិស្សខ្លាចសិស្សនឹងធ្វើអាក្រក់ខ្លាចសិស្សនឹងល្ងងខ្លាចសិស្សនឹងមិនចេះមិនដឹងសុខចិត្តតស៊ូទាំងនឿយទាំងហត់ដើម្បីបង្ហាត់បង្រៀនពោលពោលពាក្យឧស្សាហ៍ដាស់តឿនក្រើនរំលឹកគ្រប់បែបយ៉ាងមួយទៀតលោកហៅថាជាការអត់ធ្មត់នឹងពាក្យសម្ដីបើអត់ធ្មត់នឹងពាក្យសម្ដីគេនៃអត់ធ្មត់នឹងពាក្យសម្ដីហ្នឹងគឺថាអ្នកខ្លះគេនិយាយស្ដីមកវាមិនពិរោះជាមួយលោកគ្រូបើវចនៈខមោដូចពាក្យបើលោកគ្រូឯងប៉កែចង់មានម៉ូតូជិះដូចឪខ្ញុំបាត់ហើយនិយាយចុះនិយាយឡើងលោកគ្រូឯងបើប៉កែចង់ម៉េះខ្លាចជាអ្នកមានហើយមិនមែនក្រលហាមទេជួនកាលមើលងាយលោកគ្រូមើលងាយអីជួនកាលស្ដីឲ្យថាលោកគ្រូឯងនោះគិតតែប្រយោជន៍ខ្លួនឯងឬលោកគ្រូឯងនោះគឺថាលំអៀងចេះលំអៀងចុះថាមិនក៏ដោយលោកគ្រូខ្លះខំច្រកច្រកហាលថ្ងៃហាលភ្លៀងហាលខ្យល់យកមកកសាងគេរិះគន់ថាលោកគ្រូនោះកេងទៅលុយវត្តយកតាមពិតធ្វើការងារវត្តគ្មានទាំងបានប្រាក់ខែអីអស់លុយខ្លួនឯងទៀតគេចោទថាឯងយកលុយវត្តទៀតអោកំថាឡើយយកលុយវត្តសម្បីទៅលុយខ្លួនឯងចេញអស់មកកណោគ្មានពីណាគេជួយសងផងបើបានញោមញាតជួយចេញខ្លះមកវាធូរបើអត់មានទេលោកទៅសូត្រមុននេះឯណោះបានវិចខ្ចប់យកមកសងគេអូយ៉ាប់សុខចិត្តប្រឹងធ្វើការងារអត់ទាំងបានប្រាក់ខែផងគេស្ដីគេថាទៀតប៉ុន្តែលោកមានចិត្តមួយធ្ងន់ថាបើសិនជាឯងមិនធ្វើទេអ្នកថាវាបានតែថានឹងឯងអ្នកធ្វើទើបត្រូវពិតវាមិនពេញចិត្តអ្នកចាំថាបើមិនធ្វើបានពីណាបើអ្នកថានឹងវាអត់ធ្វើផងបើដូច្នេះហើយលោកអត់ធ្មត់នឹងពាក្យសម្ដីគេមើលងាយគេថាមិនគេថាទៅសុខចិត្តអត់ធ្មត់ណាញោមគ្រូបង្រៀនខ្លះសិស្សធ្លាប់មើលងាយចឹងដែរអើយគ្រូឯងលហាមម៉ែខ្ញុំឪខ្ញុំជិះសិតតឡានគ្រូឯងរត់តែម៉ូតូជិះគ្មានផងបើគ្រូឯងចំណាប់ចឹងជិះឡានបាត់ហើយបើគ្រូឯងចំណាប់ចឹងនៅផ្ទះថ្មបាត់ហើយណនៅតែគ្រូសុខចិត្តអត់ធ្មត់បង្រៀនសិស្សឯងវាដើរពាក់ស្បែកជើងខ្ទាត់ឯងវាជិះកង់កាចាស់ហ្មងក៏ដោយប៉ុន្តែចំណេះឯងដែលចេះដឹងបង្រៀនគេទៅគេនឹងខ្លាចជាអ្នកមានឲ្យតែគេមានសុខស្រួលចុះគាត់ក្រក៏ក្រតែឯងនេះណញោមមើលឃើញណាអត់ធ្មត់នឹងពាក្យសម្ដីហើយគំភីរាំងកតាំងកតាលោកចូលចិត្តពោលពាក្យណាមួយឲ្យមានតម្លៃឲ្យសិស្សនឹងនឹកឃើញច្រើនដងជាពិសេសដាក់តែម្ដងចាំមួយជីវិតឧបមាដូចលោកឃើញពេញពីងពាត់ឯពេញទៅលើសាលាហ្នឹងហើយសិស្សវាអត់បោអញ្ចឹងលោកធ្វើសួរនេះណែគេធ្វើប៉ុនអីហ៎មានប៉ុននេះណាលោកឪចុះអញឃើញគេចងពីដានវាំងនននេះក៏ច្រើនម្ល៉េះក្លែកមើលអូសុទ្ធតែសបុកពេញពីងតែប៉ុណ្ណឹងថ្ងៃក្រោយនាងនឹងដឹងឲ្យតែលោកគ្រូសួរថាគេធ្វើប៉ុនអីអាហ្នឹងដឹងហ្មងមើលពេញពីងមើលអីជាងកាលលោកឆាន់ឆាន់ទៅលោកថានាងឯងយកប៉ាន់នេះទៅមើលមកវាធ្លុះលិចទឹកអស់ហើយលេងនាងនំមិនដឹងខំទៅយកប្រចាំងមើលចុះមើលឡើងអត់មានធ្លុះអីផងហ្នឹងប៉ាន់នៅចិត្តច្បាស់វានៅចិត្តមិនក៏អស់ទឹកអញភ្លេចឆុងទឹកប្រគេនលោក តែម្ដងហ្នឹងរៀងហ្មងដឹងហ្មងញោមអញ្ចឹងណានិយាយខ្លះទៀតទៅអស់ចង្ហាន់នេះគាត់អង្គុយប្រាជ្ញគ្នាអត់មើលលោកលោកសួរថាញោមអាឆ្នាំងហ្នឹងទិញពីណាមកនោះទិញពីផ្សារមកហើយនៅមានគេលក់ច្រើនទៀតអូនៅមានមកកណោអីគុណអាស្អាតជាងហ្នឹងក៏មានដែរឆ្នាំងស្អាតមែនតើញោមប៉ុន្តែវាតោះតអស់បាយបើមានបាយដឹងល្អប៉ុណ្ណាអើមែនវៃអញភ្លេចមើលអូតែម្ដងហ្នឹងនិយាយដឹងហ្មងណាញោមណាអញ្ចឹងលោកចូលចិត្តពោលពាក្យណាមួយសំខាន់ហើយជួនកាលលោកធ្វើល្បិចឲ្យសិស្សលោកឃើញសិស្សដើរទៅដើរមកចឹងលោកដាក់សម្រាមនឹងមុខនឹងមើលដាក់ចានអីចោលនឹងមើលវាចេះយកទុកដាក់អីអត់ចាំមើលចរិតសិស្សហើយបើសិស្សឆ្លាតដឹងថាអូលោកគ្រូអញធ្វើនឹងចង់សាកអញហើយបើកូនសិស្សមិនឆ្លាតទេដើរទៅហួសដើរមកហួសគាត់មើលអូអានេះយ៉ាប់តលឆ្កៀសវាអញ្ចឹងណាញោមជួនកាលលោកដាក់សភៅមួយនៅក្បែរប៉ាន់ទឹកហ្នឹងហើយលោកយកជើងធូបមកខ្ទាស់ទុកចោលទៅហ្នឹងហើយដល់នាងចង់ដឹងថាម៉េចក៏បានលោកគ្រូដាក់ទៅហ្នឹងបើកអាទៅហ្នឹងមើលមកអូទៅហ្នឹងធွာល្អតាកត់យកទៅរៀនសិនអាហ្នឹងប៉កែហ្មងជាងកាលលោកដាក់បឆោតចឹងលោកមានពោលពាក្យច្រើនចឹង no អដ្ឋានេនយោចេតិគឺលោកចូលចិត្តរកវិធីណាដែលលោកចេះអីលោកមិនសគត់ទៅយកទៅទេលោកទុកឲ្យយើងទាំងអស់វិធីណាលោកផ្ទេបានលោកឲ្យហើយណាញោមណាអាត្មាធ្លាប់ជួបប្រទះគ្រូខ្លះញោមមករៀនក្អកផងហូសបោផងឲ្យកូនសិស្សគ្មានទាំងឈឺគ្មានទាំងគ្រុនផងកិច្ចអត់ចង់ចូលរៀនប៉ុន្តែលោកគ្រូនោះរៀនបដៅញើសបោបដៅហូសបោបដៅខំបង្រៀនសិស្សអាណិតគ្រូឲ្យចាស់មកកាត់ភ្លៀងទៀតបានអាត្មាសំណោះថាអញ្ចឹងមើលគាត់ដឹងថាជីវិតគាត់មិនទៀងទេគាត់នឹងស្លាប់ចោលទៅអ្វីដែលគាត់ចេះគាត់ប្រគល់ឲ្យមកកូនសិស្សនេះលក្ខណៈទាំងអស់នឹងហើយទាំង7យ៉ាងនឹងហើយដែលគេហៅថាជាគ្រូណាញោមណាហើយលោកសង្គ្រោះដល់មនុស្សទូទៅជាកុលបុត្រកូនអ្នកស្រុកអ្នកស្រែដែលមកស្នាក់នៅរៀននឹងលោកមានធម៌សង្គ្រោះដល់កុលបុត្រទូទៅ6យ៉ាងទៀត1គេហៅថាបាបានិវិរេនតិកូនណាក៏ដោយមកដល់សំណាក់លោកហើយលោកណែនាំឲ្យកិច្ចចេញអំពីអំពើបាបព្រោះថាបាបនឹងវានាំឲ្យខ្លួនយើងរងទុក្ខនាំឲ្យគ្រួសារលំបាកនាំឲ្យប្រទេសជាតិឬក៏អ្នកដទៃគេបានពិបាកដោយសារយើងឈឺក្បាលវិលមុខដោយសារយើងបើអញ្ចឹងយើងចង់ក្លាយជាមនុស្សល្អយើងត្រូវកិច្ចចេញពីបាបហ៎ទី2ទៀតទៅលោកហៅថាកល្យាណេនិវាសេនតិលោកព្យាយាមដឹកនាំកូនអ្នកដទៃនឹងឲ្យប្រព្រឹត្តអំពើល្អលើកឧទាហរណ៍ជាក់ស្ដែងពីនោះមួយពីនោះមួយមកពន្យល់ឲ្យខំធ្វើល្អទី3កល្យាណេអ្នកដឹកនាំគឺថាអនុកម្មបន្តិអនុគ្រោះកល្យាណេអ្នកមេនសានុកម្មបន្តិដឹកនាំកូនសិស្សនឹងដោយទឹកចិត្តដ៏ល្អដល់កល្យាណមិត្តមានន័យថាលោកស្រឡាញ់រាប់អានជាមួយយើងនឹងធ្វើដូចជាញាតិអញ្ចឹងធ្វើដូចជាកូនបកើតអញ្ចឹងតាមពិតមិនមែនសោះលោកទម្លាក់មានអ្នករបស់លោកមកធ្វើសេចក្តីស្រឡាញ់រហូតដល់អ្នកខ្លះជួយកោះខ្យល់ជួយរកពេទ្យរកមកជួយព្យាបាលយើងស្រឡាញ់ដូចម្ដាយឪពុកបកើតអញ្ចឹងណាញោមណាឯចំណែកខាងទី4នោះគេហៅថាអសុតាំងបរិយអសុតាំងសាវេនតិគឺលោកព្យាយាមនិយាយរឿងនិយាយធម៌ណាដែលកូនសិស្សមិនតន់ចេះឲ្យកូនសិស្សចេះឡើងបានឲ្យកូនសិស្សកាន់តែយល់ហើយចំណែកទី5នោះសុតាំងបរិយោតបេនតិធម៌ណាដែលកូនសិស្សចេះហើយរៀនហើយលោករំលឹកលោកព្យាយាមដាស់តឿនញយញយកុំឲ្យភ្លេចកុំឲ្យបាត់ស្មារតីឯទី6សក្គាំងមគ្គគឺលោកបានបង្រៀនផ្លូវទៅកាន់ឋានសួគ៌បង្ហាញផ្លូវធ្វើអញ្ចេះល្អធ្វើអញ្ចេះបានចម្រើនតាមនិស័យរបស់សិស្សនេះសង្គ្រោះទៅដល់កុលបុត្រទូទៅឯចំណែកក្នុងតួនាទីគ្រូនិងសិស្សគឺមាន5យ៉ាងមកខាងម្នាក់ដតីពីនឹងទៀតមួយលោកហៅថាសុវនីតាំងវនេនតិលោកខិតខំចេះអីលោកខំបង្រៀនឲ្យល្អណែនាំឲ្យល្អទី3គឺថាសុគហតាំងគាហាបេនតិគឺលោកខិតខំបង្ហាត់ខិតខំបង្រៀនដោយល្អអាមិញលោកទូមានឲ្យល្អអាលើកទី2នេះលោកខំបង្រៀនឲ្យបានល្អឲ្យបានយល់ឲ្យបានចេះដឹងអញ្ចឹងទៅណូអដ្ឋានេនយោចេតិគឺលោកមិនឲ្យសិស្សទៅប្រព្រឹត្តផ្លូវអាក្រក់ទេឲ្យប្រព្រឹត្តផ្លូវល្អសពបែបយ៉ាងឲ្យស្រឡាញ់ឲ្យចូលចិត្តនៅអំពើល្អកុំឲ្យធ្វើខុសណែនេះហើយជាគុណធម៌ដ៏សំខាន់របស់លោកគ្រូដែលខិតខំបង្ហាត់បង្រៀនសិស្សឲ្យបានល្អហើយលើសពីនឹងទៅទៀតមិត្តតាមមច្ឆេសុបរិយាបរិយោតបេនតិគឺថានៅមុខអាមិត្តមុខអាមាត្យនេះលោកច្រើនតែនិយាយរៀងបង្អាប់អានឹងគេថាពាក្យម្ដាយពាក្យគ្រូមានប្រៃមានជូរកម្រពីរោះប៉ុន្តែបើទាយឲ្យស្លាប់ណែខ្លះទាយឲ្យស្លាប់ទាយឲ្យរស់បើទាយឲ្យសាក់យោទាយចុះកុំខឹងណាញោមពាក្យម្ដាយពាក្យគ្រូកូនល្អប៉ុណ្ណាដោយភាកច្រើនគេមិនឲ្យដឹងចិត្តគេថាអូខ្ជិលប្រហែលនេនឯងអាណាគេឲ្យកូនទេវេខ្ជិលយ៉ាងហ្នឹងគេច្រើនតែបង្អាប់ចុះបង្អាប់ឡើងអញ្ចឹងអាហ្នឹងនៅមុខប៉ុន្តែបើផុតពីមុខទៅណែញោម កូនសិស្សអាត្មាមួយនឹងរៀនប៉កែណាណាចរិតល្អណាស់ប៉កែចេះប៉កែចាំសភាពរៀបសារណាណកញមើលឃើញដែរអញ្ចឹងលោកចេះលើកតម្កើងកូនសិស្សខ្លួនឯងនៅកណ្ដាលចំណោមមិត្តភ័ក្តិនិងអាមាត្យទាំងឡាយហ៎ឯចំណែកមួយទៀតទី5នោះគេហៅថាទិសាសុបរិត្តានំករោនតិគឺលោករក្សាកូនសិស្សគ្រប់ទិសទៅស្រុកនេះទៅភូមិនោះឬគេនិយាយដើមពីកូនសិស្សខនចេះកូនចុះលោកចេញមុខការពារផ្លែតណែញោមឲ្យតាមពិតមិនមែនចង់ទេអញ្ចេះទេអញ្ចេះទេណោះឃើញទេលោកព្យាយាមការពារថែអាសាកូនសិស្សគ្រប់កាលគ្រប់វេលាណាញោមជួយតម្រង់ចឹងហើយបានជានៅក្នុងធម៌លោកថាយើងជាកូនសិស្សវិញត្រូវមានតួនាទី5យ៉ាងត្រឡប់ទៅវិញដែរមួយទៅអត់ឋាននេអ្នកចេះងើបឈរចេះក្រោកទទួលលោកចឹងទៅបច្ចុប្បន្នឋាននេអ្នកចូលទៅបំរើតាមពេលតាមវេលាចឹងទៅទី3សសោះសាយៈស្ដាប់ពាក្យព្រានបដៅលោកដោយគោរពចឹងទៅហើយមួយទៀតទៅគឺថាគឺចូលទៅបំរើមិនចាំបាច់តាមពេលតាមវេលាទេបំរើបន្តិចបន្តួចអីចឹងទៅបរិយាយេអ្នកគឺថាពេលឱកាសណាមានវេលាអាចចូលគាល់អាចជួយបំរើលោកក៏ជួយបានក៏ធ្វើតាមនងចឹងទៅឯមួយទៀតហៅថាសកច្ចាំងគឺទទួលយកការសិក្សាការរៀនសូត្ររបស់លោកដោយគោរពចឹងណាដោយគោរពតាមពាក្យពេចន៍ព្រានបដៅរបស់លោកហើយជាពិសេសបើលោកនៅរស់រៀនមានជីវិតយើងទំនុកបំរុងតាមបែបរស់ប៉ុន្តែបើលោកអនិច្ចធម៌លោកសគត់ទៅហើយក៏នាំគ្នាដឹងគុណលោកធ្វើបុណ្យប្រគេនលោកចឹងបានជាព្រះអង្គសម្ដែងនៅក្នុងសិក្ខាលកសូត្រថាប្រពចំពោះកុលបុត្រដែលត្រូវតែមានតួនាទីគោរពចំពោះអ្នកមានគុណហ្នឹងរឿងវាមានបរោះម្នាក់ហ្នឹងគាត់អត់ទាន់ដឹងគុណម៉ែឪទេណាញោមប៉ុន្តែមុននឹងនិទានរឿងហ្នឹងអាត្មានឹកឃើញរឿងគ្រូនិងសិស្សសិនបើយកតាមគ្រូកុំយកជ្រុលអីណាពីព្រោះវាមានរឿងគេហៅថាជួនកាលគ្រូលោកគ្រូនឹងបរៀនណាម៉េចចេះតែយកតាមទាំងអស់វាភ្លេចពាក្យសុភាសិតមួយឬក៏ពាក្យដាស់តឿនមួយគេថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកណាញោមនៅក្នុងកពីធម្មបទនិទានពីគ្រូម្នាក់ហ្នឹងគាត់អដេញក្រិចណែគាត់ក្រិចជើងណាគាត់ឈឺជើងគាត់ដើរបាក់ខ្ញើចបាក់ខ្ញើចគាត់ទៅបង្រៀនសេះអាសេះអាសត្វសេះហ្នឹងដើរតាមគ្រូហ្នឹងអាទាំងអស់អាសេះហ្នឹងវាអត់បាក់ជើងទេប៉ុន្តែដល់គ្រូហ្នឹងគាត់បាក់ជើងវាដើរធ្វើបាក់ខ្ញើចបាក់ខ្ញើចតាមគ្រូហ្នឹងអាទាំងអស់សេះគាត់អញ្ចឹងមានន័យថាជួនកាលគ្រូយើងគាត់មានលក្ខណៈមិនល្អបន្តិចបន្តួចអីយើងកុំប្រកាន់តាមអីអាត្មាធ្លាប់ប្រទះលោកគ្រូមួយអង្គលោកនៅរស់ចឹងលោកចូលចិត្តកាន់អាឈើគេឆ្កឹះជាបើងញោមស្រុកនឹងមិនដឹងហៅអីគេហៅឈើឆាយណាអាមានកងេបន្តិចគេឆ្កឹះជាបើងដើរឆ្កឹះពេញទៅវាលណាដល់ទៅពេលលោកសគត់ទៅបានកូនសិស្សថ្មីឡើងសក្រាចមួយថ្ងៃមួយថ្ងៃកាន់អាឈើនឹងឆ្កឹះតាមទៅលោករហូតវាមានអញ្ចឹងបានចាស់ចាស់និទានអំពីលោកគ្រូបាទធ្លុះនិងលោកគ្រូសបកឪលឹកណាញោមលោកគ្រូសបកឪលឹកហ្នឹងលោកកើតប្រកាំងឈឺប្រកេះខ្លាំងក្តៅហើយតែលោកបានឪលឹកលោកពុះយកឪលឹកឆាន់ហើយយកអាសបកឪលឹកហ្នឹងយកមកពាក់លើប្រកេះលោកដើម្បីឲ្យវាត្រជាក់ហើយដល់ទៅពេលលោកសគត់ទៅកូនសិស្សឡើងធ្វើសក្រាចហ្នឹងអត់ទាន់បានចេះធម៌អីទេប៉ុន្តែចំណាំសក្រាចតែបានឪលឹកលោកពាក់អញ្ចឹងហើយដល់តែខ្លួនឯងវាអត់មានកើតប្រកាំងអីផងឲ្យតែបានឪលឹកពុះខ្វោកខ្វេះយកសាច់ចេញហើយពាក់ផ្លាប់អញ្ចឹងគុយហើយគេថាមិនបានធ្វើចឹងអេលោកមុនធ្វើអញ្ចឹងដែរពាក់តាមអញ្ចឹងទៅហើយលោកតាមមួយអង្គទៀតលោកមើលបាតបាតលោកវាធ្លុះហើយលោកចឹងដឹងធ្លុះនៅកន្លែងណារុនប៉ុណ្ណាលោកយកមកប្រចាំងថ្ងៃមើលចឹងមើលចឹងទៅរាល់ថ្ងៃដល់ទៅពេលលោកសគត់ទៅឡើងសក្រាចក្រោយមកញោមកបាតលោកអត់ធ្លុះសោះប៉ុន្តែទៅលោកឆាន់ហើយយកបាតទៅប្រចាំងថ្ងៃមើលមិនសន្ទុះអញ្ចឹងដែរគេថាមិនបានធ្វើចឹងអេលោកមុនលោកមើលចឹងដែរចឹងបានគេហៅពីរហ្នឹងគេហៅមួយលោកគ្រូបាតធ្លុះមួយលោកគ្រូសបកអូឡាក់ចឹងអានេះវាគ្រាន់តែថារឿងកំដរបរិយាកាសញោមបន្តិចកុំឲ្យថាអាងថាយើងមុខកថាស្អីក៏យកតាមស្អីក៏យកតាមអត់ទេកន្លែងណាដែលលោកមានអាការណាមិនគួរយកក៏មិនគួរយកអាកន្លែងណាមិនគួរផ្សព្វផ្សាយក៏មិនគួរផ្សព្វផ្សាយដែរមានន័យថាយើងជួយបិទជួយបាំងជួយថែរក្សាកិត្តិយសគ្រូយើងដែរភ្លើងក្នុងកុំឲ្យនាំចេញក្រៅភ្លើងក្រៅកុំឲ្យនាំចូលក្នុងផងដែរអហើយនិយាយពីបរោះម្នាក់នោះវាទៅថ្វាយអង្គមទិសរាល់តែព្រឹកដល់ទៅថ្វាយអង្គមថ្វាយអង្គមមានសក់មានមុខទៅទឹកជោគថ្ងៃមួយប្រពុតទៅដល់សួរ ហើយមនាលមាននប់ណែឯងធ្វើអីមានសក់មានមុខទៅទឹកជោគអញ្ចឹងថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គនោះវាគោរពរាប់អានពីឪពុកកាលពីគាត់នៅរស់គាត់ផ្ដាំថាឲ្យថ្វាយអង្គមទិសទាំង6ឥឡូវគាត់ស្លាប់ទៅតាំងពីស្លាប់ទៅមកថ្វាយអង្គមរាល់ថ្ងៃទៅហ្មងអញ្ចឹងត្រង់ថាធ្វើបុណ្យនៅទិសឲ្យខ្មោចឪពុកអត់មានទេគឺមកថ្វាយអង្គមទិសរហូតបានពពុទ្ធលោកថាមនាលមាននប់ឪពុកណែឯងស្លាប់ទៅហើយប៉ុន្តែឪពុកណែឯងនឹងចង់ផ្ដាំថាកុំឲ្យណែឯងប្រព្រឹត្តអបាយមុខ6យ៉ាងតាគឺកុំទៅប្រព្រឹត្តលបែងស្រីស្រាពីលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបមិត្តបើណែឯងទៅប្រព្រឹត្តទាំង6នឹងណាគឺទ្រព្យសម្បត្តិគេអកដែលឪពុកម្ដាយចែកឲ្យនឹងគឺបាត់បង់អស់ហើយឪពុកម្ដាយស្លាប់ទៅនឹងដូរឆ្ងាយពីណែឯងណាស់បាត់ទៅហើយឆ្ងាយហើយប៉ុន្តែបើណែឯងមិនទៅប្រព្រឹត្តអបាយមុខទាំង6នឹងទេម្ដាយឪពុកស្លាប់ទៅមែនដូចអត់ស្លាប់ទេដូចនៅជាមួយណែឯងឲ្យណែឯងចម្រុងចម្រើនរហូតអញ្ចឹងព្រះអង្គក៏សម្ដែងទោសឲ្យស្ដាប់ក្នុងមួយមួយមាន6យ៉ាងដូចជាទៅដើរលេងហួសពេលវេលាសែបគប់បាបប្រមិតនិងខ្ជិលច្អូសវានាំឲ្យយើងនឹងឯងដើរជន់ដានជើងចោលទៅចូលជាប់ពាក់ព័ន្ធបត់ល្មើសជាមួយគេទៅបង្កទំនាស់ឆ្លោះជាមួយគេហើយជន់មេរោគចូលផ្ទះស្រួលមិនស្រួលទៅទៀតទៅខ្លួនយើងនឹងអត់បានថែរក្សាទ្រព្យវាមានចោលលួចហិនហោចអស់ហើយខ្លួនយើងធ្លាក់ខ្លួនឈឺអស់លុយអស់ទ្រព្យទៀតដោយសារតាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតអីអស់ហ្នឹងព្រះអង្គក៏សម្ដែងទោសឲ្យស្ដាប់ចប់ទៅព្រះអង្គបញ្ជាក់ថាមនាលមាននប់ទិសទាំង6នឹងចេះទេឪពុកណែឯងផ្ដាំឲ្យណែឯងនឹងអនុគ្រោះដល់មនុស្សទាំង6ក្រុមនៅជុំវិញខ្លួននឹងនៅក្នុងសាសនាតថាគតនេះទិសទាំង6គឺតំណាងមនុស្ស6ក្រុមទិសខាងកើតតំណាងឲ្យមេដាបៃតាទិសខាងត្បូងតំណាងគ្រូអាចារ្យទិសខាងលិចតំណាងបុត្រភរិយាទិសខាងជើងតំណាងឲ្យមិត្តសម្លាញ់ទិសខាងលើតំណាងឲ្យសាមណៈព្រាហ្មណ៍ទិសខាងក្រោមតំណាងឲ្យទាសកម្មករថ្វាយអង្គមទិសទាំង6មិនមែនទៅថ្វាយអង្គមមែនតែនទេគឺទៅបំពេញកាតព្វកិច្ចសង្គ្រោះដល់មនុស្ស6ក្រុមហ្នឹងសង្គ្រោះហ្មេចបើគេនៅរស់ទំនុកបំរុងផ្ចង់ផ្ដើមជូនតាមបែបរស់ហើយបើស្លាប់ទៅហើយបតិបត្តិតាមបែបអ្នកស្លាប់ដូចជាទិសខាងត្បូងជាទិសគ្រូអាចារ្យយើងមានចំណេះចេះដឹងពីគ្រូណាពីឧបជាណាដូច្នេះហើយឥឡូវហ្នឹងយើងបានមុខបានមាត់បានចំណេះដឹងហើយយើងដឹងគុណគ្រូនឹងផងទំនុកបំរុងលោកផងនេះបើលោកនៅរស់ហើយចុះបើលោកសគត់លោកស្លាប់ទៅហើយធ្វើបុណ្យនៅទិសប្រគេនលោកផងនេះគេហៅថ្វាយអង្គមទិសខាងត្បូងអញ្ចឹងយើងពេលនេះថ្វាយអង្គមទិសខាងត្បូងហើយណាញោមណាឧបជាយាចាររបស់យើងឯទិសខាងលើសាមណៈព្រាហ្មណ៍គោរពស្រឡាញ់ធ្វើបុណ្យជាមួយលោកអង្គណាដែលធ្វើហេតុជួយយើងឲ្យបានបុណ្យឧទ្ទិសឲ្យម៉ែឪដូនតាយើងហ៎ឥឡូវបើលោកសគត់ឲ្យឲ្យធ្វើបុណ្យប្រគេនលោកផងយើងក៏មកធ្វើអញ្ចឹងទៀតបើក្នុងឋានៈជាប្រសង់ធម្មតាទេឈ្មោះថាយើងថ្វាយអង្គមទិសខាងកើតទិសខាងលើហើយបើក្នុងឋានៈជាឧបជារបស់យើងមានន័យថាយើងថ្វាយអង្គមទិសខាងត្បូងហើយបើប្តីប្រពន្ធអីថ្វាយអង្គមទិសខាងលិចអានឹងគឺសង្គ្រោះដល់ប្តីប្រពន្ធហើយមិត្តសម្លាញ់ទិសខាងជើងហើយបើខាងក្រោមទិសកម្មករឥឡូវយើងក្នុងទីនេះគឺថ្វាយបង្គំទិសខាងត្បូងផងទិសខាងលើផងណាញោមណាអ្នកណាធ្វើអញ្ចេះបានហៅថាកូនល្អហៅថាសិស្សល្អរួចអ្នកឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនទែនខ្មោចឪពុកគ្រូឧបជាយាចាអត់រហូតណាញោមបានព្រះអង្គបំភ្លឺនឹងហើយជាតួនាទីកាតព្វកិច្ចរបស់យើងដែលនៅរស់ជាកូនសិស្សជាកូនគុណត្រូវធ្វើបុណ្យប្រគេនលោកពេលលោកទទួលអនិច្ចធម៌ទៅណែនេះសិកិលកសោតលោកសំដែងអញ្ចឹងឥឡូវបើយើងដឹងតួនាទីសិស្សតួនាទីគ្រូហើយចុះប្រពៃណីទំនៀមទម្លាប់ពាក់ព័ន្ធទៅនឹងរឿងកម្មវិធីបុណ្យនឹងជាម៉េចមនុស្សដែលស្លាប់ទៅនឹងទៅទីណាញោមអ្នកខ្លះគេថាស្លាប់ទៅកើតទៀតអ្នកខ្លះថាទេមិនកើតទៀតទេតែស្លាប់ទៅសូន្យហើយអីចុះពុទ្ធសាសនាលោកថាម៉េចអុឆេតទិដ្ឋិនិងសាសតទិដ្ឋិអ្នកប្រកាន់ថាសត្វស្លាប់ទៅដឹងតែកើតទៀតក៏ខុសថាស្លាប់ទៅលែងកើតទៀតហើយអត់កើតទៀតទេក៏នៅតែខុសហើយចុះអាម៉េចដែលត្រូវនោះនៅក្នុងបរមត្តគេថាអត់មានសត្វបុគ្គលតួខ្លួនទេដីទឹកភ្លើងខ្យល់ផ្សំផ្គុំគ្នាឲ្យកើតជារូបរាងមានវិញ្ញាណចូលមកឃុំក្រងអីចឹងទៅឥឡូវដែលយើងពិបាកនិយាយពេកនិយាយតាមបែបអ្នកល្ងងដោយអាត្មាថាអញ្ចេះថាសត្វស្លាប់ទៅកើតទៀតទាំងអស់ហ្នឹងក៏វាមិនត្រូវថាមិនកើតទៀតសោះក៏មិនត្រូវពីព្រោះអីវាមានកើតទៀតខ្លះមិនកើតទៀតខ្លះចុះអ្នកណាមិនកើតអ្នកណាកើត ព្រះអរិយបុគ្គលជាព្រះអរហន្តព្រះអរហន្តលោកអស់កិលេសអវិជ្ជាតណ្ហាឧបាទានកម្មលោកអត់កើតទេការស្លាប់របស់លោកគេហៅថាបរិនិព្វានអត់កើតទេណាញោមឯចំណែកបឋិជនយើងគេហៅថាសមតិមរណៈស្លាប់ទៅនៅកើតទៀតពីព្រោះយើងនៅមានអវិជ្ជាតណ្ហាឧបាទានកម្មទាំងល្អទាំងអាក្រក់យាយខ្លះខាងអាក្រក់ក៏មានខាងល្អក៏មានដូចខាងល្អអ្នកខ្លះលួចធ្វើបុណ្យប្រាថ្នាឲ្យកើតជាអ្នកមានមនុស្សនឹងត្រូវតែកើតមកវិញធ្វើអ្នកមានអ្នកខ្លះលួចធ្វើបុណ្យប្រាថ្នាឲ្យកើតជាអ្នកធំត្រូវតែកើតមកវិញជាអ្នកធំមានយាយខ្លះប្រាថ្នាឲ្យកើតមកមានរូបស្អាតដូចនាងឧមាតន្តីកើតមកឲ្យមានរូបស្អាតប្រុសៗណាស់ឃើញវែងណាហើយមែននាងធ្វើបុណ្យទៅកើតមកប្រុសៗឃើញនាងនឹងវែងមែនបើកំពុងទៅហូបបាយយកបាយញាត់ក្លៀកលន់ណាញោមដើរទៅភូមិណាអ្នកភូមិនឹងដាំបាយបើមិនខ្លោចទេឆៅអាឡ័យទៅហែកអញ្ចឹងផ្ទះតាមមើលនាងនឹងណានាងនឹងស្អាតណាស់មកពីជាប់ប្រាថ្នានោះអ្នកខ្លះដូចវិសាខាប្រាថ្នាថាឲ្យខ្លួននឹងឯងកើតមកជាតិក្រោយទាន់ព្រះខ្លាចជាពធបថៈក៏កើតទាន់ព្រះមែនប្របាទចន្ទប្រជោតពីជាតិមុនមកគេប្រើឲ្យយកបាយរត់ទៅដាក់ចង្ហាន់លោកហើយប្រាថ្នាថាជាតិក្រោយសូមឲ្យមានកម្លាំងខ្លាំងរត់ឲ្យលឿនមានយានជំនិះសិតទៅលឿនហើយបានដូចចិត្តមែនហើយមានរឿងច្រើនអញ្ចឹងអ្នកដូចជាជុតកសិទ្ធិប្រាថ្នាឲ្យមានទ្រព្យច្រើនហើយចោលលួចទៅកុំឲ្យលួចបានឯសោះក៏កើតមកមានទ្រព្យសម្បត្តិចោលលួចអត់បានមែននេះខាងល្អរីឯខាងអាក្រក់អ្នកខ្លះជាពាក់លុយគេអត់ទាន់សងរត់កិច្ចវេះកិច្ចវេះខ្ជិលជួបអ្នកម្ចាស់លុយដល់តែស្លាប់ទៅនៅក្នុងឯងត្រូវមកសងលុយគេត្រូវតែកើតទៀតយ៉ាងហោចធ្វើខ្ញុំបង្រើគេមកអស់ជាតិលុយដែរស្រួលស្រួលអ្នកខ្លះលួចយករបស់វត្តតាំងពីផ្លែឈើចានឆ្នាំងប៉ាន់ពេងរបស់គ្រូភ័ណ្ឌរបស់អីនៅក្នុងឯងស្រួលស្រួលជាប់ជាពាក់ជាមួយវត្តត្រូវតែកើតទៀតកើតមកបង្រើវត្តស្រួលស្រួលស្មាទោសចុះស្រួលស្រួលជើង4កតុយមួយនៅយាមវត្តនឹងទៀតជើងកើតកើតជាឆ្មាទៅប្រព្រាកនឹងវត្តនឹងអ្នកខ្លះទៅកើតជាស្អីនឹងវត្តនឹងក៏យើងអត់ដឹងដែរអានឹងវាជាប់អញ្ចឹងណាញោមអ្នកខ្លះវាយគេរត់នៅនឹងឯងត្រូវកើតមកវិញឲ្យគេវាយវិញអ្នកខ្លះជេរស្ដីថាឲ្យគេមើលងាយគេត្រូវតែកើតមកវិញតកោថោកទៀតឲ្យគេមើលងាយវិញអញ្ចឹងបានលោកថាបឋិជនយើងសមតិមរណៈស្លាប់ហើយនៅកើតទៀតតើទៅកើតកន្លែងណាកន្លែងសត្វកើតនៅក្នុងលំហមេឃយើងនេះទាំងអស់មាន31កន្លែងណាញោម31កន្លែងនឹងអញ្ចេះកន្លែងដែលត្រូវទៅកើតអ្នកខ្លះរូបកាយជាមនុស្សហើយឥឡូវនឹងមនុស្សប៉ុន្តែប្រព្រឹត្តតែអំពើបាបអត់ដឹងគុណម៉ែឪអត់ដឹងគុណគ្រូឧបជាយាចាមនុស្សនេះស្លាប់ទៅកាលណានឹងទៅកើតជាសត្វដេរិឆានវិញណាញោមទៅកើតជាសត្វដេរិឆានគោក្របីតម្រៃសេះឆ្កែឆ្មាអញ្ចឹងគេហៅគេហើយថាមនុស្សដេរិឆានណោមនុស្សឲ្យមិនដឹងគុណគេឯចំណែកមួយទៀតរូបរាងកាយជាមនុស្សហើយប៉ុន្តែនិយាយពីប្រកែតែខ្វះដើរទៅលួចបិចបោចទៅទ្រព្យសម្បត្តិគេរហូតមកជីវិតចាស់ហើយនៅទៅលួចទៀតមនុស្សនេះស្លាប់ទៅទៅកើតកន្លែងប្រែតអត់ចំណីអាហាររហូតពីព្រោះអាកាពះប្រប៉ិនត្រឡោកដងចាំមិនរស់ដើរទៅលួចគេបានដាំពូជទៅកើតអាកន្លែងអត់នឹងតែហ្មងកើតជាប្រែតគេហៅគេហើយថាមនុស្សសប៉ែតតោមនុស្សមួយទៀតត្រេកអរទាំងគេធ្វើបាបស្លាប់ទៅក៏ទៅកើតជាអសុរកាយគេហៅថាមនុស្សអសុរកាយយ៉ាងទៅមនុស្សមួយទៀតត្រេកអរតែតែពីគេធ្វើបាបហើយធ្វើបាបខ្លួនឯងចូលចិត្តកាប់ចាក់វាយដុំអត់មានយល់ធម៌មេត្តាសន្តោសបណីទេមនុស្សនេះស្លាប់ទៅទៅកើតនរកគេហៅថាមនុស្សសនេរិយកោហោដល់តែមនុស្សមួយទៀតរូបរាងកាយជាមនុស្សទេប៉ុន្តែចេះដឹងគុណទោសខុសត្រូវដឹងម៉ែដឹងឪដឹងគ្រូឧបជាយាចាមនុស្សបែបនេះស្លាប់ទៅកើតជាមនុស្សវិញគេហៅថាមនុស្សស័កមនុស្សសោឯមនុស្សមកបែបទៀតរូបរាងកាយជាមនុស្សសោះមានចិត្តដូចទេវតាចេះរក្សាសិល5ចាំសិល8ចេះធ្វើបុណ្យចេះឲ្យទានចែកដល់គេអរូបរាងកាយជាមនុស្សចេះដូចទេវតាអនាគតទៅនឹងបានទៅកើតក្នុងឋានទេវតាទាំង6ជាន់មានចាតុមហារាជការតាវតង្សាយាមាដោះសិទ្ធនិមានរតីប្រនិមិតវសវត្ថីឯមនុស្សមកបែបទៀតធុញថប់នឹងចង់ចាញ់ចង់ឈ្នះគេពីដើមអញវាចង់ចាញ់ចង់ឈ្នះឯងទិញកង់អញទិញកង់ឯងទិញម៉ូតូអញទិញម៉ូតូឯងទិញឡានអញទិញឡានឯងធ្វើផ្ទះថ្មីអញធ្វើផ្ទះថ្មីឯងចាក់ដីខ្ពស់អញចាក់ឲ្យខ្ពស់ដែរចាក់ចឡើងចឡើងជិះម៉ូតូឡើងដួលចង់បាក់កពី3ដងជួនកាលទៅឯងធ្វើផ្ទះខ្ពស់អញធ្វើឲ្យខ្ពស់ឯងធ្វើធំអញធ្វើធំធ្វើយូរៗទៅដេកមកប្រឡងក្រែផ្ទះសល់ចោលទេឥឡូវអញលែងចង់ឈ្នះពីណាណាមានអីមានទៅអញធ្វើទៅស្ងប់ស្រួលទៅសមាធិរងាប់លែងចង់ចាញ់ចង់ឈ្នះលែងចង់កាច់កង់ពីណាចេញក៏ដឹងចូលក៏ដឹងទៅមនុស្សនឹងនឿយណាយប៉ុណ្ណឹងទៅសមាធិអនាគតទៅស្លាប់ទៅទៅកើតក្នុងឋានព្រំរូបព្រំមកមាន16ឋានមានព្រំបរិស័ជាប្រោហេតាមហាព្រមេបរតាភិអបមាណាភិអភសរាប្រតិសភិអបមាណសភិសភៈកណ្ហាវិហបលាអសញ្ញិសតាអវិហាតបសទះសាសទះសីនិងអកនិដ្ឋកា មានយាយតាមួយចំនួនទៀតគាត់ធុញថប់នឹងរូបរាងកាយមិនដឹងជាស្អីទេមួយថ្ងៃមួយថ្ងៃទាឯងទៅឈឺឯងខំលេបថ្នាំខំហូបបាយខំលាបម្សៅលាបក្រែមលាបថ្នាំឲ្យវាថែវាគិតតែទាឯងឈឺសោះឯងហូបចូលទៅសិតតែរបស់ឆ្ងាញ់ឆ្ងាញ់ចេញមកវិញប្រឡោះណាក៏អត់ឈ្ងុយអីសោះដល់ចឹងគាត់ធុញនឹងរូបរាងកាយនេះទៅសមាធិលែងស្រឡាញ់រូបរាងកាយនេះលះបង់វាស្លាប់អីក៏ស្លាប់ទៅមនុស្សដែលធុញថប់នឹងរូបរាងកាយនេះដល់តែទៅសមាធិដល់កម្រិតស្លាប់ទៅទៅសម្រាប់អីអរូបព្រំមាន4កន្លែងអាកាសានញ្ញយតនៈវិញ្ញាណញ្ញយតនៈអកិញ្ចញ្ញយតនៈនេវសញ្ញានេសញ្ញាយតនៈអញ្ចឹងលំហមេឃនឹងសរុបទៅមានកន្លែងសត្វកើត31កន្លែងហ្នឹងគឺអរូបព្រំមាន4កន្លែងរូបព្រំ16ឋានទេវតា6ឋានមនុស្សនេះមួយនិងអបាយភូមិមាន4កន្លែងតើយើងទៅកើតឯណាយើងមិនដឹងថាទៅកើតឯណានឹងបានមានធ្វើបុណ្យតក្ខិណានុបទានឧទ្ទិសទៅឲ្យណាញោមណានៅក្នុងធម៌លោកថាបើញាតណាមួយទៅកើតទីថោកទាបរមែងរួចចាក់ទីដល់ថោកទាបនោះដោយដេជះគឺបុណ្យយើងធ្វើទៅនេះហើយបើអ្នកនោះបានទីខ្ពង់ខ្ពស់ហើយនឹងបានរឹងរិតតែខ្ពង់ខ្ពស់ថែមទៀតអញ្ចឹងបានអ្នកនៅរស់ធ្វើបុណ្យជូនអ្នកស្លាប់ខ្លាចក្រែងអ្នកស្លាប់នោះទៅកើតទីណាមួយយើងមិនដឹងទេណាញោមកាលធ្វើថ្ងៃដបងស្លាប់ដបងគេហៅថាមតកទានឬមតកផតអញ្ចឹងបានអាត្មាថាអ្នកនៅរស់ធ្វើបុណ្យជូនអ្នកស្លាប់មាន3មួយគេហៅបុណ្យមរណៈសង្គ្រោះឬហៅថាបុណ្យសពឬបុណ្យខ្មោចគេសង្គ្រោះឲ្យធម៌4គឺចូលចាប់មគ្គផលតាមមានបានជួយស្មូតជួយសូត្រធម៌អាជួយនិយាយពាក្យល្អហៅថាបយវច្ចៈអត្ថចរិយាជាប្រយោជន៍ដល់គ្នានឹងគ្នាមានន័យថាចេះអីជួយនឹងទៅកុំចាំតែគេជួលឯទី4សមានណត្តតាមិនបាច់ប្រកាន់ថាយើងអ្នកមានអ្នកក្រអីទេស្លាប់មួយដូចគ្នាទេមកជួយគ្នាមកការសង្គ្រោះដែលពេលមានមនុស្សស្លាប់នោះគេហៅថាបុណ្យមរណៈសង្គ្រោះទី2គេហៅថាបុណ្យឈាបនកិច្ចគឺយើងចូលរួមទុកដាក់សាកសពឲ្យសមគួរតាមប្រពៃណីដូចជាតម្កល់ទុកនៅក្នុងដីបោះក្នុងដាក់ចោលក្នុងព្រៃបោះចូលក្នុងទឹកឬក៏ដុតបូជាដោយភ្លើងជាដើមទៅពិធីណាមួយក៏ដោយក៏អ្នកធ្វើបានបុណ្យបានអានិសង្សដែរឯចំណែកបុណ្យទី3គឺបុណ្យតក្ខិណានុបទានតក្ខិណានុបទាននឹងគឺពិធីផ្ញើសហុយបញ្ជូនទៅប្រគេនទៅឲ្យអ្នកដែលស្លាប់ទៅនោះតក្ខិណានុបទានមាន3ឬ4របៀបតាមទម្លាប់ដែលត្រូវធ្វើមកទី1គេធ្វើថ្ងៃស្លាប់គេហៅថាមតកទានឬមតកផតទី2គេធ្វើថ្ងៃទី7គេហៅថាបុណ្យ7ថ្ងៃព្រោះអីខ្លាចអារម្មណ៍អ្នកស្លាប់ទៅនឹងនៅអាឡោះអាល័យទីកន្លែងជាប់ជាពាក់នឹងបងប្អូនទ្រព្យសម្បត្តិគេអកអ្នកនោះអត់ទាន់ទៅណាឆ្ងាយទេស្លាប់ទៅនៅកើតក្បែរក្បែរនឹង7ថ្ងៃសិនណាញោមជួនកាលមានរូបកាយមើលឃើញពិតប្រាកដជាសត្វនេះសត្វនោះជួនកាលអត់មានរូបកាយពិតប្រាកដទេគេហៅថាអតិសមានកាយហើយមនុស្សបែបនេះហើយដែលយើងហៅថាព្រលឹងព្រលឹងព្រលឹងម៉ែព្រលឹងឪមកបញ្យលសពមិនមែនព្រលឹងទេនោះហើយគឺជាកំណើតបដោះអាសន្នអ្នកដែលស្លាប់ទៅនឹងឯងជាប់ជំពាក់7ថ្ងៃបានតកំណើតទៅទៀតអញ្ចឹងបានគេធ្វើបុណ្យឲ្យតនៅថ្ងៃទី7ហ្នឹងដូចយាយខ្លះគាត់អាឡោះអាល័យជាមួយនឹងតំណាំស្លាប់ទៅទៅកើតនឹងជាការតំណាំនោះទៅណាហើយដូចជាទេសៈភិក្ខុអាឡោះអាល័យនឹងជាពរថ្មីរបស់លោកដល់ទៅលោកសគត់ទៅលោកកើតទៅជាចៃខ្មោចនៅនឹងជាពរនោះអស់7ថ្ងៃអត់មានពីណាដឹងទេភិក្ខុយកជាពរចែកគ្នាបានប្រពុតខាត់ថាឲ្យទុកសិនចៃនឹងវាស្រែកថាចោចោទៅដើមជាពរខ្ញុំលោកអើយជួយផងហើយលោកមានតែស្ដាប់ឲ្យឮសំឡេងចៃមិនដឹងសំឡេងប្រមាណ megahertz ផងម្ល៉េះហើយស្ដាប់អត់ឮបានប្រពុតខាត់ថាឲ្យទុកសិនបានព្រះអង្គដាក់ច្បាប់ថារបស់ភិក្ខុសង្ឃបើលោកចង់ឲ្យទៅណាណាឲ្យអង្កាលនៅរស់ឲ្យហើយតែលោកសគត់ទៅคล้ายទៅជារបស់វត្តទាំងអស់ករុភ័ណ្ឌទុកសម្រាប់វត្តលហុភ័ណ្ឌសង្ឃយកចែកគ្នាប្រើប៉ុន្តែកុំអាលចែកទុកឲ្យកន្លង7ថ្ងៃសិនហេតុអីបានព្រះអង្គថាទុកឲ្យកន្លង7ថ្ងៃព្រោះព្រះអង្គដឹងថាកំណើតជាប់ជាពាក់អញ្ចឹងណាវាច្រើនតែ7ថ្ងៃលែងលោកធ្វើដំណើរទៅទៀតហើយអញ្ចឹងបានជាពីកន្លងមកច្រើនតែលោកសគត់ទៅហើយគឺគេនាំគ្នាមិនប៉ះពាល់កន្លែងលោកអស់7ថ្ងៃអញ្ចឹងណាញោមណានឹងហើយដោយសារមានអារម្មណ៍ជាប់ជំពាក់មួយ7ថ្ងៃតកំណើតទៅទៀតបានគេធ្វើបុណ្យ7ថ្ងៃហើយបន្ទាប់មកទៀតគេធ្វើបុណ្យ100ថ្ងៃដូចយើងធ្វើពេលហ្នឹងហេតុអីបានគេធ្វើ100ថ្ងៃគេថាមនុស្សដែលស្លាប់ទៅពធលោកសំដែងថាសព្ពេសត្តាមរិសន្តិមរណន្តੰហិជីវិតੰយថាកម្មੰកមិសន្តិបញ្ញបាបៈពលុបគានិរយ៉ាងបាបកម្មន្តាបញ្ញកម្មាចសោកតੰខ្ញុំស្ដាប់បានទេអត់ហ្នឹងដឹងស្ដាប់ថៃមិនបានដឹងថាម៉េចទិញតងទិញតងតឹង លោកចង់ថាអញ្ចេះថាជីវិតរបស់សត្វលោកទាំងអស់ហ្នឹងកិច្ចមិនផុតពីស្លាប់ទេហើយក្រោយពីស្លាប់ទៅណែឯងកាន់សាសនាណាក៏ដោយអ្វីដែលធ្វើតាំងពីនៅរស់ដល់ថ្ងៃស្លាប់ហ្នឹងគឺអំពើហ្នឹងឯងវាអ្នកចាត់ចែងបើធ្វើបុណ្យច្រើនជាងមនុស្សហ្នឹងទៅកើតឋានសួគ៌ជាមនុស្សឬទេវតាហើយបើសិនជាមនុស្សនឹងធ្វើបាបច្រើនជាងនឹងទៅនរកប្រែតហើយទៅកើតកន្លែងថោកទាបហេតុដូច្នោះបានលោកបញ្ជាក់ថាតាស្មាករិយកលយានੰនិច្ចយ៉ាងសម្រាយកាំងបញ្ញានិបរលោកស្មឹងបតថាហោនទេបានិណੰព្រោះហេតុដូច្នោះហើយសាធុជនយើងចង់បានសុខខំធ្វើបុណ្យបដើបដើទៅណាញោមណាយើងអត់ទៀងថាស្លាប់ថ្ងៃណាទេបើស្លាប់ទៅសុំឲ្យបានបុណ្យច្រើនជាងបាបញោមអាត្មាសុំសួរតិចញោមចង់ដឹងថាខ្លួនស្លាប់ទៅទៅកើតឯណាដែរអត់ញោមចង់ដឹងទេបើចង់ដឹងអាត្មាប្រាប់របៀបញោមទៅផ្សារទិញសភៅពីរក្បាលមកបិចពី3ដើមមួយក្បាលដាក់ខាងនេះមួយក្បាលដាក់ខាងនេះថ្ងៃហ្នឹងចូលបុណ្យគេប្រហែលសេដាក់នេះសូត្រធម៌ប្រហែលសេដាក់នេះរាប់បាតលោកប្រហែលសេដាក់នេះហើយដល់ខាងនេះថ្ងៃហ្នឹងជាបចោគេប្រហែលសេដាក់នេះនិយាយដើមគេប្រហែលសេដាក់នេះវាយគេប្រហែលសេដាក់នេះចឹងមកចាក់ចុចអីមិនសេដាក់នេះមកធ្វើអញ្ចឹងរាល់ថ្ងៃទៅដល់ពេលចិត្តស្លាប់យកអាទាំងពីរនឹងមកមើលអាខាងណាច្រើនជាងបើអាខាងនេះច្រើនជាងអានឹងទៅលើបើខាងនេះច្រើនជាងទៅក្រោមហ្នឹងណាញោមណាអញ្ចឹងសរុបដោយខ្លីឲ្យងាយយល់ថាជីវិតយើងក្រោយពីស្លាប់ទៅបើបុណ្យច្រើនជាងបាបនៅនឹងឯងបានទៅឋានសួគ៌ឬកើតជាមនុស្សប៉ុន្តែបើបាបច្រើនជាងបុណ្យទៅក្រោមហើយជួយអត់បានទេអើយល់បានបុណ្យច្រើនជាងស្លាប់ទៅទៅកើតឋានសួគ៌បាបច្រើនជាងទៅកើតនរកចុះបើបុណ្យហើយបាបស្មើគ្នាតើឲ្យទៅកើតឯណាចុះបើបុណ្យក៏ធ្វើបាបក៏ធ្វើចូលបុណ្យក៏ចូលជេរបចោគេក៏ជេរបុណ្យក៏ធ្វើបាបក៏ធ្វើជួនកាលទៅស្មាតោចុះចំណាស់ប៉ុណ្ណេះតម្រាំចូលមកកាន់សិលដឹងដើរវាយកូនកទុំរុយអស់ប្រមាណទៅហើយដើរវាយកូនទុំរុយលេងអញ្ចឹងណាអញ្ចឹងហើយបុណ្យផងបាបផងត្រឡប់ត្រលិនទៅខ្លាចគីឡូវាចែកគ្នាមិនតាន់ដាច់ទៅឯណាមនុស្សបែបនេះស្លាប់ទៅទៅកាន់សំណាក់យមរាជតែដល់យមរាជក៏សួរនាំរកបុណ្យគេហៅថា50បូក1ណាញោមបុណ្យ50បាប50បើណាមានខាងណាតែមួយឈ្នះហ្មងអញ្ចឹងសួរបុណ្យយាយនៅជាមនុស្សដែលធ្វើបុណ្យនៃអត់ដែលធ្វើសិលនៃអត់បើយើងនឹកឃើញអឺខ្ញុំធ្លាប់ហែកឋិនខ្ញុំធ្លាប់បួសកូនខ្ញុំធ្លាប់ចូលកសាងនឹកឃើញតែប៉ុណ្ណឹងបញ្ញកិរិយាវត្ថុទី9ធ្វើឲ្យយើងត្រេកអរបានបុណ្យមកជ្រោចមកទៀតយើងឈ្នះហ្មងញោមបានត្រឡប់មកវិញប៉ុន្តែបើសួរនេះសួរនោះហើយនៅតែរនឹកមិនឃើញទេគេសួរទេវទូតទៅសោតរនឹកមិនឃើញទៀតគេឃុំទុកនៅក្នុងហ្មងឃុំទុកដល់ថ្ងៃណាឃុំទុកដល់ថ្ងៃទី100បានគេបើកសវនាការម្ដងទៀតគេបើកសវនាការម្ដងទៀតយមរាជថាអើអ្នកនេះស្លាប់មកគ្រប់100ថ្ងៃឯងអត់ទាន់បានទៅចាប់កំណើតឯណាទេនៅកាន់សំណាក់យើងឥឡូវគ្រប់100ថ្ងៃឯងបើកសវនាការឲ្យគាត់មួយថ្ងៃឲ្យគាត់សម្រាកចុះថ្ងៃហ្នឹងកុំឲ្យរងទុកអីហោះយមបាលចេញទៅមើលស្រុកមនុស្សមើលមានបងប្អូនណាធ្វើបុណ្យឲ្យដែរមានបងប្អូនកូនចៅណាធ្វើបុណ្យឲ្យទេបើសិនជាមានមកយកគាត់ឲ្យទៅទទួលបុណ្យនឹងទៅកើតជាមនុស្សទៅកើតជាទេវតាចុះហើយបើគ្មានណាធ្វើបុណ្យឲ្យទេយកគាត់មករងទុកនៅទីនេះទាល់តែអស់កម្មតែម្ដងទៅគេសិក្សាឃើញតែហ្នឹងបានគេនាំគ្នាបង្កើតកម្មវិធីបុណ្យឲ្យទាន់អាថ្ងៃទី100ហ្នឹងឲ្យឈ្មោះថាបុណ្យ100ថ្ងៃ100ថ្ងៃចឹងទៅណាញោមណាដោយសារថាបុណ្យ100ថ្ងៃហ្នឹងបើម៉ែឪដូនតាយើងមិនទាន់បានទៅចាប់កំណើតទេគាត់បានថ្ងៃហ្នឹងព្រោះមានយមបាលមកជួយលបមើលប៉ុន្តែមានយាយតាខ្លះគាត់តវ៉ាថាចុះដូចគុណបើកណាទៀមទារសៅអាទិត្យលើសពី100បាត់ទៅហើយធ្វើម៉េចទៅខ្លះថានៅខ្វះ2ថ្ងៃទៀតបាន100ធ្វើម៉េចទៅអាហ្នឹងចេះតាមពិតទៅអា7ថ្ងៃអា100ថ្ងៃប្រហែលថ្ងៃហ្នឹងមិនមែនប្រពុតអ្នកប្រកបឲ្យយើងធ្វើទេយើងធ្វើថ្ងៃណាក៏តែបានដែរមកពីយើងសិក្សាឃើញរឿងគេធ្លាប់ធ្វើបានក៏ផ្អើលធ្វើតាមគ្នាទៅប៉ុន្តែក្នុងលក្ខខណ្ឌធម៌របស់ព្រះថ្ងៃណាក៏ធ្វើបានដែរលើសពី100ខ្វះពី100មានវិធីមួយជួយបានគឺផ្ញើតាមទេវតាអញ្ចឹងបានជារៀបវេចង្ហាន់គេឲ្យយើងអញ្ជើញទេវតាសិននៅក្នុងសត្រាសិបប្រសូតឲ្យអញ្ជើញទេវតាក្នុងយ៉ាងកញ្ចារមណੰហ្នឹងឲ្យយើងអញ្ជើញទេវតាសិនដល់ទេវតាមកហើយយើងបានចូលធ្វើបុណ្យទី1យើងចូលប្រគេនផ្ទាល់ទី2យើងឧទ្ទិសទី3អ្នកស្លាប់នោះអនុមោទនាបើអ្នកស្លាប់នោះមិនដឹងទេបានចុងក្រោយអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញអិមិនីយាទេវតាទេវាគន់ថ្វានវេទយងមានពាក្យផ្ដាំផ្ញើតាមទេវតាឲ្យនាំតំណឹងនឹងទៅប្រាប់ដល់អ្នកនងផងអញ្ចឹងទេវតាអនុមោទនាបុណ្យហើយនាំតំណឹងនឹងទៅប្រាប់ បានដូចគ្នាណាញោមណាអញ្ចឹងលើសពី100ខ្វះពី100ក៏បានដែរឲ្យតែផ្ញើតាមទេវតាហើយនឹងធ្វើឲ្យត្រឹមត្រូវប្រកបដោយអង្គ3កូនណាធ្វើអញ្ចឹងបានដល់ឪពុកម្ដាយសិស្សណាធ្វើអញ្ចឹងបានដល់គ្រូពិតប្រាកដហើយបានតួនាទីមួយជាកូនល្អជាសិស្សល្អនិងទទួលអានិសង្សកតញ្ញូបើកូនវិញនឹងរឹងរិតតែចម្រើនបកែរុងរឿងបើសិស្សវិញនឹងក្លាយទៅជាអ្នកប្រាជ្ញនិងជាអ្នកបកែតទៅមុខមានចំណេះចេះដឹងមានបញ្ញាបាធីរាល់ជាតិឥឡូវក្នុងនាមជាកូនចៅសិស្សគុណយើងបានបំពេញកាតព្វកិច្ចល្អហើយនាំគ្នាធ្វើបុណ្យប្រគេនព្រះគ្រូឧបជាយើងហើយបើដូច្នេះហើយសូមព្រះគ្រូឧបជាវិនយថេរិយរដ្ឋាអនុមោទនាទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាហើយបើលោកបានកន្លែងខ្ពង់ខ្ពស់ហើយរឹងរិតតែខ្ពង់ខ្ពស់បន្តទៅទៀតលើសពីនេះទៅទៀតអតីតព្រះឧបជាអតីតព្រះអនុគុណព្រះប្រធានព្រះគ្រូគ្រប់ព្រះអង្គបច្ច័យអធិការគ្រប់ព្រះអង្គអាចារ្យគណៈកម្មការយាយតាពុទ្ធបរិស័ទអ្នកមានឧបការៈគុណចំពោះជាតិសាសនាគ្រប់គ្នាដែលបានបាក់បែកចែកឋានទៅនោះក៏យើងឧទ្ទិសថ្វាយប្រគេនដល់លោកទាំងអស់គ្នានោះផងដែរទាំងអស់អង្គទាំងអស់គ្នានោះផងដែរឯចំណែកញោមញាតិទាំងអស់ប្រគុណម្ចាស់ទាំងអស់ក៏មានមេត្តាបិតាដូនតាយើងរៀងរៀងខ្លួនដែរក៏សូមឧទ្ទិសផលបុណ្យនេះឲ្យបានដល់ញាតិកាដូនតាយើងរៀងរៀងខ្លួនរៀងរៀងអង្គផងដែរណាញោមណាបើដូច្នេះហើយសូមឲ្យញាតិទាំងនោះអនុមោទនាបុណ្យនេះចោះទេវតាទាំងឡាយដែលអញ្ជើញមកអនុមោទនាបុណ្យនេះនាំតំណែងទៅប្តឹងប្រាប់ដល់ព្រះគ្រូនិងញោមញាតិទាំងនោះផងសូមទេវតាទាំងឡាយជួយថែអាសាការពារប្រគុណម្ចាស់គ្រប់ព្រះអង្គព្រះឧបជាព្រះអនុគុណព្រះអនុគុណរងព្រះមន្ត្រីសង្ឃបច្ចាអធិការគ្រប់អង្គនិងលោកយាយលោកតាអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់នេះឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនរហូតទទួលទានមានបានកើតកាលវិលគុំតិចតិជុំតរៀងទៅហើយបើញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាអីផ្សេងផ្សេងដែលអាត្មាស្ដាប់មិនឮទេឃើញតែមាត់អេចអូចអេចអូចនោះសូមឲ្យសេចក្តីប្រាថ្នាបែបនោះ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 សម្រាប់យ៉ាងនោះយ៉ាងនោះកុំបីខានឡើយណាញោមណាសូមអនុមោទនាសូមអនុមោទនាយើងខ្ញុំប្រសង់គ្រប់ព្រះអង្គមួយលើដោយញោមពុទ្ធបរិស័ទសូមជ្រះថ្លាអនុមោទនានៅធម្មទានយ៉ាងពិរោះដែលមិនធ្លាប់បានស្ដាប់តាំងពីយូរមកហើយនេះជាលើកទី1ជាឧបនិស្ស័យបានស្ដាប់សុសុលបតិបញ្ញាការស្ដាប់នៅក្នុងកាលឥឡូវនេះនឹងមានបញ្ញាសូមអនុមោទនាហើយសូមអញ្ជើញប្អូនព្រំដើម្បីមកបត់ទៀតនៅក្នុងកម្មវិធីនេះ ព្រះធម្មវិសេសទេសនាដែលធម្មាចាសំដែងរួចហើយព្រមទាំងអត្ថាធិប្បាយឲ្យយើងទាំងឡាយគោរពប្រតិបានព្រះធម្មវិសេសទេសនាមានន័យថ្លៃថ្លាអស្ចារ្យបរិសុទ្ធសំរាមដល់ពពួងសត្វគោរពប្រណិបានគ្រប់រូបប្រុសស្រីព្រះធម្មវិសេសទេសនាលែលោកយាយតាយុវ័នយុវតីស្ដាប់ហើយចូលខំគ្មៀតក្មេគឺការ បានតាមព្រះធម៌នោះព្រះធម៌វិសេសទេសនាត្រូវយើងរាល់គ្នាខំក្រេបយកក្រងចំពោះព្រះធម៌នោះគ្រប់ពេលវេលាក្នុងការសំដែងព្រះធម៌វិសេសទេសនាបើលោកអ្នកណាឧស្សាហ៍ខ្នើខ្នែងក្នុងពេលលោកបានសំដែងស្ទស្ទាស្ដាំយកព្រះធម៌នោះព្រះធម៌វិសេសទេសនាអាចជួយរក្សាសន្តានស្មាងស្មងអើយសិននោះបានរុំដងរួចហើយកន្លងវាលវត្តនៅសង្សារ សូមជ័យតាដល់នមោអរអ្នកដើម្បីវាបច្ច័យវិកិធម្មកទឹកនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោសម្ពុទ្ធាសមយ៉ាងពន្ទេមេចតារោបច្ចយេនេត្វាសង្ខាសតិមសពន្ទេសង្ឃោអេមេចតារោបច្ចយេបដិកនទេករតាំងអតយាហេតាយាសុខាយាសុតនੰវតនោទានੰអាសវខយាវាងទុតិយាមបេសុតនੰវតនោទានੰអាសវខយាវាងអន្តតតិយាមតនោទានੰអាសវខយាវាហន្តសូមអញ្ជើញអនុមោទនាគេនៅចិត្តបច្ច័យដល់ធម្មទឹកគ្រប់ញាគ្រប់សន្តានអនុមោទនាប្រគេនអនុមោទនាប្រគេនអើយយកទៅទី bukan itu ទៅជួយกันមើលទោសលអៀទៅ ជាងសូមអនុញ្ញាតបង្ស្កូលថ្វាយព្រះឧបជាបន្តិចតាមបែបជំនឿសាសនាណាអនិច្ចាវត្តសង្ខារាឧបតវយធម្មិនោឧបច្ចេធ្វានិរច្ឆន្តិទេសង្វុបសមោសុខោអចិរੰវត្តយ៉ាងកាយោបថវងអតិសេសតិឆោធោបេតវិញ្ញាណោនិរដ្ឋੰ វកលង្ករੰយថាទានដេនកោបាឡោគាវោបាចេនតិកោចរੰអេវੰចរិយចមច្ចចអាយងបាចេនតិបានិណੰទានដែលទាយុទាយិកាទិសឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងកបត្តោបមោតតិតែនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសាធុបាទផលណាមិនលោកតិចបាទសាធុសាធុសាធុនៅក្នុងឱកាសពេលនេះក្រោយពីព្រះអង្គគ្រូបានប្រទាននៅប្រធមទេសនាយ៉ាងពិរោះធ្វើឲ្យប្រសង់គ្រប់ព្រះអង្គជាសិស្សកិនក៏ដូចជាថ្នាក់ដឹកនាំប្រសង់នៅតំបន់នេះគឺមានព្រះឧបជារងសវណ្ណធេជាព្រះអនុកិនស្រុកចាស់ស្រុកកំពង់ស្ពានចាស់ឥឡូវបច្ចុប្បន្នគឺឃុំកំពង់ស្ពានឃុំកូកែនិងតំណាងឲ្យប្រសង់នៅតំបន់នេះដូចជាសិស្សកិនមួយលើដោយញោមពុទ្ធបរិស័ទនិងមានធម្មវាចាសង្កថាចូលរួមនៅក្នុងឱកាសពេលនេះដែរសូមអរតនានិមន្តព្រះឧបជាដោយសេចក្តីគោរពសូមនៅពេលខាងក្រោយនៃធម្មវិសេសទេសនានៃបដិជប្រគុណព្រះគ្រូក៏ធម្មវិជ្ជាកវិទ្យស្មានតែធម្មកវិទ្យវិជ្ជាកវិទ្យគឺព្រះអង្គមានប្រតិសន្តោសដល់ព្រះសង្ឃនិងប្រជាពុទ្ធបរិស័ទនៅទឹកដីនេះឃើញខ្ញុំប្រកាសរណាមានមោទនៈរីករាយជាទីបំផុតដោយបានការឆ្លៀតឱកាសនិមន្តមកអំពីព្រះរាជាណាចក្រកម្ពុជាហើយបានមកប្រទាននៅពធទេសនាដល់ញាតិញោមប្រជាពុទ្ធបរិស័ទខ្ញុំប្រកាសរណាមិនបាញ់អាត្មាមានមោទនៈរីករាយបៃតេច្រាស់ថ្លាចំពោះសិលធម៌ដែលយាយតាធ្វើអាត្មាត្រេកអរឃើញថាពុទ្ធសាសនារងរឿងបានមកអំពីពុទ្ធបរិស័ទនេះជាណាស់គោរពស្ដាប់ធម៌ទេសនាដោយគោរពរៀនធម៌ដោយគោរពដូចជាប្រធមគតិកាចារ្យលោកប្រធានបាញ់មិញនេះយាយតាស្ដាប់បានច្រើនណាស់ស្ដាប់បានច្រើនតែម្ដងហើយនិយាយច្បាស់ច្បាស់យាយតាក្មេងចាស់ស្ដាប់បានទាំងអស់គ្នាទាំងនៅខាងក្នុងក៏ដូចជានៅខាងក្រៅអញ្ចឹងកាលណាបើស្ដាប់ធម៌បានច្បាស់អញ្ចឹងហើយយកទៅអនុវត្តយើងគោរពប្រតិបត្តិទៀតស្ដាប់អំបញ្ញមិញជាហេតុទៅណាប៉ុន្តែដល់ទៅបតាសវិញកុំឆ្លោះគ្នានោះបានជាផលដូចជាអំបញ្ញស្ដាប់បានណាទាំងអស់គ្នាយាយតាស្ដាប់បានអាត្មាឃើញទឹកបតីទឹកមុខយាយតាអំបញ្ញដូចជាចូល100%ឯងប៉ុន្តែដល់ទៅបតាសវិញធ្វើម៉េចឲ្យភាគ100នឹងនៅដដែលស្ដាប់ធម៌បានផលប្រយោជន៍អាស្រ័យយើងយកទៅប្រតិបត្តិទើបបានទទួលត្រចះត្រជុំក្នុងគ្រួសារបានធម៌របស់ព្រះពុទ្ធទៅដល់កន្លែងណាបានត្រចះកន្លែងនេះជាងនោះទេគុណណាហើយខ្ញុំករណាសូមតំណាងឲ្យព្រះសង្ឃនៅក្នុងទីនេះមានប្រជាអធិការនោះបើតាមពិតច្រើនវត្តម្ដងហើយមានព្រះភិក្ខុសង្ឃអង្គសាមណេរយាយតាញាតិញោមប្រជាពុទ្ធបរិស័ទនឹងមិនត្រឹមតែនៅក្នុងចំណោះនឹងទេគឺថាខ្លះជិះឡានមកឆ្ងាយឆ្ងាយហើយសង្ឃឹមថាក្រោយកូនចៅរៀបចំសិលធម៌ខ្មែរយើងនៅក្នុងទីនេះក៏ដូចជានៅរាជាណាចក្រកម្ពុជាទេញាតិញោមពុទ្ធបរិស័ទសកលព្រះអង្គនឹងតាមរយៈនៃបណ្ដាញសង្គមដូចជាគេហៅថាបច្ចេកវិទ្យាថ្មីបានជាយើងនឹងចិត្តគ្នាណាញាតិញោមណាប្រសិនបើមិនមាន YouTube មិនមាន Facebook ទេញាតិញោមក៏មិនសកលប្រផាក់ព្រះអង្គដែរអញ្ចឹងណាសម័យនេះគឺយើងកើតតនក្នុងសម័យបដិវត្ត 4.0 នេះគឺថា ឱកាសដែលធ្វើឲ្យយើងជិតគ្នាឱកាសដែលធ្វើឲ្យយើងនឹងស្គាល់គ្នាឱកាសដែលញាតិញោមពុទ្ធបរិស័ទដែលមិនធ្លាប់បានធ្វើបន់ស្ដាប់តាម YouTube នោះបើតាមពិតទៅញាតិញោមពុទ្ធបរិស័ទក្នុងទីនេះប្រហែលជា100%ហើយដែលសកលប្រផាក់ព្រះអង្គដែលហៅថាវិជាកវិទ្យសានភិរេតអញ្ចឹងណាអញ្ចឹងទេសកលអស់ទេហើយមិនត្រឹមតែសកលក្នុងទីនេះទេកូនចៅដូចទួយក៏សកលដែរតែបើទេសនាឃើញព្រះអង្គទេសនាជ្រាបច្រើនអង្គទៀតនៅប្រជាណាចក្រកម្ពុជាដូចជាសម្ដេចពិនសែមព្រះអង្គបានមកសម្ដែងធម៌ទេសនានៅទឹកដីនៃខេត្តវើយើងកន្លងហើយខ្ញុំករណាគឺថាមានមោទនៈរីករាយសប្បាយចិត្តបានថ្ងៃនេះមានបដិច្ចប្រគុណដែលនៅរដ្ឋអូរីហ្គនសហរដ្ឋអាមេរិកក៏ព្រះអង្គជាអធិបតីក្នុងទីនេះព្រះអង្គខំសួរព្រះអង្គពេលដែលបូជាប្រសពព្រះឧបជាហើយព្រះអង្គទូរស័ព្ទមកសួរថាតើបិណ្ឌ100ថ្ងៃនៅថ្ងៃណាដើម្បីព្រះអង្គដាក់សម្បត្តិយន្តហោះនឹងមកចូលរួមប្រស្រ័យបិណ្ឌ100ថ្ងៃនឹងតាមទឹកចិត្តរបស់ព្រះអង្គខ្ញុំថ្ងៃនេះគឺថាមានសេចក្តីច្រាស់ថ្លាត្រេកអរហើយយេតាសិលធម៌ល្អនឹងប្រសង់ត្រេកអរជាមួយនឹងសិលធម៌ល្អរបស់យេតានោះក៏ឈ្មោះថាបានបន់ជាមួយទង្វើដែលល្អរបស់យេតាដូចជាធម្មកទឹកមាញ់សម្ដែងបាញ់មិញណាឃើញគេធ្វើល្អឃើញគេមានសិលធម៌ល្អយើងត្រេកអរបានបន់ជួយជាមួយគេគេទេញាតិញោមអាត្មាគេថាស្ដាប់បាញ់មិញនេះគេថាឃើញថាទឹកមុខយាយតាតាមពិតយើងសិស្សគ្រូបង្រៀនសិស្សឃើញថាសិស្សនឹងយល់ឬមិនយល់មើលតែមុខឃើញហើយដឹងថាសិស្សនឹងចូលហើយប៉ុន្តែសិស្សនឹងបើថាសម្ដែងទៅហើយសិស្សយាយតាមុខយាយតានឹងឃើញផ្សេងអានឹងដូចជាតណាទៅណារៀនណាដូចសិស្សកូនសិស្សចូលរៀនទេជាងខ្ញុំករណាសូមត្រឹកអរមែនទែនព្រះអង្គពេលថ្ងៃនេះលើកទី1ដែលមកសម្ដែងទឹកដីនៃស្រុកកោកែចាស់ឥឡូវនេះឃុំកោកែវិញហើយខេត្តវិញឡុងជាងគេថាលើកទី1មានសូមសង្ឃឹមថាមានលើកទី2ទី3ទី4ទៀតឥឡូវនេះគេថាងាយស្រួលពុទ្ធបរិស័ទច្បាប់របស់រដ្ឋយើងបើកសិទ្ធឲ្យគ្រប់បែបសពយ៉ាងដូចជាយើងធ្វើបន់ទានអីហ្នឹងសម្ដែងធម៌ទេសនាពីដើមគេថាប្តីចាប់ប្រគុណមកពីប្រជាណាចក្រកម្ពុជាហ្នឹងគេថាមានបែបបត់ហ្នឹងលំបាកសូមដល់ទៅមជ្ឈិមសូមទៅដល់មជ្ឈិមនេះឥឡូវនេះដោយអាស្រ័យទឹកចិត្តពុទ្ធបរិស័ទហ្នឹងមានបំណងចង់ឲ្យបានស្ដាប់ធម្មកថាកាចាដែលនិមន្តមកអំពីប្រជាណាចក្រកម្ពុជាយើងទេការស្នើរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទនឹងភាគច្រើនទៅក៏រដ្ឋនឹងសម្របសម្រួលធ្វើត្រឹមតែខេត្តអញ្ចឹងហ៎សូមសាលាថ្នាក់ខេត្តហើយឃុំសម្រោះសម្រួលបាននិយាយញាតិញោមនេះជាមោទនៈមួយសម្រាប់ជាតិយើងអញ្ចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនៅក្នុងទីនេះក្តីមើលតាមកញ្ចក់ទូរទស្សន៍ឬក៏តាមប្រព័ន្ធ YouTube ក្តីឃើញច្រាស់ថ្លាទាំងអស់គ្នាហើយសង្ឃឹមថាជាតិយើងរងរឿងសាសនារងរឿងជាតិយើងតកើងតកានគឺថាអាស្រ័យមកអំពីការគោរពរក្សាទំនៀមទម្លាប់ប្រពៃណីក៏ដូចជាពុទ្ធសាសនាហើយយើងមានពុទ្ធសាសនានឹងវត្តអារាមនឹងហើយកន្លែងដែលបណ្ដោះបណ្ដាលធនធានមនុស្សយើងដែលចេញអំពីវត្តដូចជាជាងអីគ្រប់បែបសពយ៉ាងតែជាងគ្រូទាំងអស់នឹងចេញពីវត្តដែរប្រសិនបើក៏មានវត្តទេក៏ក៏មានគ្រូដែរអញ្ចឹងណាញាតិញោមយើងខ្ញុំករណាសូមត្រេកអរមែនទែនហើយសង្ឃឹមថាព្រះអង្គមានប្រកាយពលសុខភាពបរិបូរណ៍ដើម្បីបន្តក្នុងសកម្មភាពសម្ដែងពធទេសនាជាធម្មយាត្រាមួយសម្រាប់ពុទ្ធបរិស័ទធម្មយានមួយសម្រាប់ដឹកនាំប្រជាពុទ្ធបរិស័ទនៅក្នុងទីនេះក៏ដូចជានៅក្នុងទីដទៃដែលស្ដាប់ប្រធរួចហើយមនុស្សអាក្រក់ក្លាយទៅជាមនុស្សល្អមនុស្សមិនតានបានសុក្រិតទៅជាមនុស្សសុក្រិតអានេះគឺថាល្អណាស់ខ្ញុំករណាសូមច្រាស់ថ្លាហើយសូមប្រគេនពរដល់ប្តីជាប្រគុណប្រធម្មកថាកាចាសូមឲ្យព្រះអង្គមានប្រកាយពលសុខភាពបរិបូរណ៍ហើយទៅសម្ដែងធម៌ទេសនារាល់ប្រទេសហើយញាតិញោមជាពុទ្ធបរិស័ទប្រសង្ឃក៏ព្រះអង្គប្រចាំអធិការគ្រប់ព្រះអង្គហើយខ្លះទៅព្រះអង្គនៅព្រែកឈូកនោះព្រះអង្គឆ្អឹងខ្នងព្រះអង្គលោកមិនបានសុខភាពល្អប៉ុន្តែព្រះអង្គខំនិមន្តមកនៅខាងក្រោយនេះគឺព្រះអង្គមានអភិធ្ងន់ប៉ុន្តែលោកនៅខំមន្តមកស្ដាប់ធម៌ទេសនាហើយយាយតាពុទ្ធបរិស័ទខ្លះទៅឈឺចង្កេះចុកដៃចុកជើងប៉ុន្តែញញឹមទាំងអស់ដូចជាស្ដាប់មិនមិនហ្នឹងអារូបគេអាការៈឈឺចុករើមិនដូចទៅណាអស់ណាហើយសង្ឃឹមថាអស់ហើយទៅកន្លែងបតាសវិញអស់ទៀតតែតែកុំភ្លេចធ្វើសេចក្តីល្អកុំភ្លេចធ្វើសេចក្តីល្អតាមដែលអ្វីដែលយើងបានស្ដាប់រួចហើយយើងសូមចុងក្រោយខ្ញុំប្រកាសរណាសូមប្រគេនពរដល់បដិច្ចប្រគុណបឋមកថាកាចាក៏ដូចជា ព្រះចៅអធិការ ព្រះឧបជា ព្រះភិក្ខុនវសាមណេរទាំងអស់ ហើយយាយតាញាតិញោមប្រជាពុទ្ធបរិស័ទនៅក្នុងទឹកទីនេះក្តី តាមស្ដាប់តាម YouTube បញ្ចប់ទូរទស្សន៍ក្តី សូមឲ្យបានជួបប្រតាតែសេចក្តីសុខ សេចក្តីចម្រើនគ្រប់ទិនទិវារាត្រី កុំបីឃ្លៀងឃ្លាតឡើយហង។ សូមអនុមោទនាច្រាស់ថ្លាចំពោះទឹកចិត្តប្រកបដោយការស្ដាប់ដោយគោរពចំពោះប្រធមបាញ់មិញនេះ សូមអនុមោទនា។ ថ្ងៃនេះនិយាយតាបានបន់ច្រើន ប្រសងក៏បានបន់ច្រែលដែរណា សូមអរគុណ។ ហើយសូមបញ្ចប់វិញ។